นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัตโตรัตนตยัสสะขญมปะกะนาสุมนมัสการจมพูព្រះភវន្តមនីអរហង្គសម្មាសម្ពុទ្ធជាឯកអគ្គបុគ្គលនៅក្នុងលោកដោយសេចក្តីគោរពនិងសូមក្រាបថ្វាយបង្គំចំពោះព្រះធម្មរតនៈដែលជាធម៌ជាគ្រឿងបន្សាត់បាំងនៅសេចក្តីទុក្ខសោកជាសមតិជាបរិយត្តិធម៌ក្តីបដិបត្តិធម៌ក្តីក៏សូមធ្វើកិច្ចនមស្ការដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាប្រការ3សូមថ្វាយបង្គំចំពោះព្រះសង្ឃករតនៈជាសមតិសង្ឃដីអរិយសង្ឃដីដោយសេចក្តីជ្រះថ្លារតនតយសានុភាវេណៈដោយតេជានុភាពដែលកើតឡើងអំពីការនមស្ការនៅគុណកែវទាំង3នៃរតនត្រ័យក៏សូមបញ្ជាក់នៅភយន្តរាយទាំងឡាយទាំងពួងដែលកាត់ឡើងឲ្យរសាត់បាត់ឆ្ងាយទៅហើយក៏សូមប្រកបតែសេចក្តីសុខសេចក្តីចម្រើនកើតមានដល់ម្ចាស់ដើមបុណ្យក្រុមគ្រួសារកូនចៅទាំងអស់ឲ្យបានសព្វកាលសព្វវេលាតប្រាំងធម្មង្គទេសសាមីបន្តអំពីកិរិយានមស្ការនៅប្រតនត្រ័យទាំង3ជាបុព្វកិច្ចនៃពុទ្ធោទេសនានៅក្នុងលាវកាសនេះអាត្មាភាពមានឱកាសនៅពេលវេលាសម្រាប់សំដែងនៅពុទ្ធោទេសនាដើម្បីជាបដិការៈសម្រាប់ម្ចាស់តាមបុណ្យដែលត្រូវជាឪពុកត្រូវជាម្ដាយត្រូវជាជីដូនជីតាត្រូវជាបងប្អូនសាច់ញាតិទាំងអស់របស់ឧបាររបស់កុមារាបុណ្យលេងចឹងអីបុណ្យលេងបុណ្យលេងបណ្ឌីណាអ្នកបានបណ្ឌីបុណ្យលេងអ្នកបានធ្វើការកិរិយាឬក៏យើងហៅថាស្លាប់បាត់បង់ជីវិតចោលប្រកបម្ដាយជីដូនជីតានិងក្រុមញាតិទាំងអស់មកដល់ថ្ងៃនេះគឺយើងបំពេញបុណ្យគម្រប់ខួប7ថ្ងៃហើយក៏បានរៀបចំតាក់តែងនៅកម្មវិធីបុណ្យឡើងរតនាប្រសង់សម្រាប់ប្រតិហើយព្រលឹមឡើងក៏រៀបចំរបស់យគូហើយវេលាពេលនេះគឺនិមន្តប្រសង់សំដែងពធម៌ទេសនាហើយចប់ពធម៌ទេសនាទៅនឹងនិមន្តប្រសង់អ្នកដែលឆ្លងជាកិច្ចបង្ហើយបុណ្យដើម្បីឆ្លើយតបទៅនឹងគ
ុសលចេតនាក៏ដូចជាបុណ្យកុសលដែលបានបំពេញបានធ្វើនៅក្នុងវេលាថ្ងៃនេះគឺទិដ្ឋដែលសំខាន់គឺឧទ្ទិសនៅចំណែកបុណ្យដែលកើតឡើងអំពីចក្រានុពទានឧទ្ទិសទៅដល់កូនដែលបានបាត់បង់ជីវិតចោលអ្នកទាំងអស់គ្នាវាជាធម្មតារបស់មនុស្សវាជាធម្មតារបស់សត្វលោកព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គបានសម្ដែងយូរទៅហើយគឺកិរិយាកើតនិងកិរិយាស្លាប់គឺជាគូនឹងគ្នាព្រឹកដូចជាព្រះអាទិត្យដែលរះហើយនឹងលិចក៏វាជាគូនឹងគ្នាជីវិតរបស់មនុស្សដែលកើតឡើងមកហើយគឺវារមែងសម្ចរទៅមុខទៅកាន់ទីស្លាប់ដូចគ្នាព្រោះតថាការស្លាប់ហ្នឹងគឺវាមានលក្ខណៈផ្សេងគ្នាប៉ុន្តែសេចក្តីស្លាប់របស់សត្វគឺមានដូចគ្នាតែមិនបាត់ថាអញ្ចឹងព្រោះមនុស្សយើងគឺយើងមានពូជស្លាប់គ្រប់គ្នានៅជាប់កាយប៉ុន្តែក្រំតថាសេចក្តីស្លាប់ដែលផ្សេងគ្នាឬក៏យើងប្រើពាក្យភាសាសាមញ្ញសដ្ឋានភាពសដ្ឋានភាពពលដែលស្លាប់មួយមួយហ្នឹងគឺវាមានលក្ខណៈផ្សេងផ្សេងគ្នាប៉ុន្តែនិយាយពីការស្លាប់គឺមានដូចគ្នានៅក្នុងថ្ងៃនេះគឺកំណារាបុណ្យលេងបានស្លាប់ចោលក្រុមញាតិក៏ដូចជាលោកឪពុកអ្នកម្ដាយឬក៏ជីតាដែលបីបាច់ថែរក្សាបានឃ្លាតឆ្ងាយអំពីអ្នកទាំងអស់គ្នាហើយកាលណាដែលឃ្លាតឆ្ងាយទៅសេចក្តីសោយសោកសឹកស្ទួលក៏រមែងចម្រើនកើតឡើងព្រោះវាជាធម្មជាតិរបស់យើងជាបឋជនហ្នឹងហើយព្រោះបឋជនយើងវាមានធម៌ស្រឡាញ់ធម៌ពេញចិត្តវាមានធម៌អណិតវាមានធម៌ស្អប់វាមានធម៌ឈ្នានីធម៌បឋជនហ្នឹងគឺអញ្ចឹងពេលខ្លះទៅត្រូវចិត្តក៏ស្រឡាញ់ពេលខ្លះទៅមិនត្រូវចិត្តក៏ស្អប់ពេលខ្លះទៅត្រូវអារម្មណ៍ទៅក៏សប្បាយពេលខ្លះអារម្មណ៍មិនសប្បាយក៏កើតទុកពេលខ្លះមិនត្រឹមតែកើតទុកក៏សោយសោកសឹកសួលយំសោកសង្រេងចឹងទៅហើយពេលខ្លះទៅទៀតទៅក៏កើតការចំណែនការឈ្នានីសពេលខ្លះទៀតទៅចង់ឲ្យរស់យូរពេលខ្លះទៀតទៅក៏ចង់ឲ្យឆាប់ស្លាប់ចឹងវាមានប្រភេទច្រើនណាស់រឿងបឋជជនណាស់បឋជជនហ្នឹងគឺអញ្ចឹងគឺវាតែងតែមានធម៌ទាំងអស់នឹងវិលទៅវិលមកអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធលោកឲ្យយើងរស់នៅកុំប្រមាទត្រូវចេះអប់រំទូលមានចិត្តប្រព្រឹត្តអ្វីគិតអ្វីដែលល្អដែលប្រសើរហើយរឿងសេចក្តីស្លាប់នេះជម្រាបជូនម្ចាស់តាមបណ្ឌក៏ដូចជាសាធិជនសប្បុរសពុទ្ធបរិស័ទទាំងអស់ឲ្យបានដឹងដែរថារឿងសេចក្តីស្លាប់នេះគឺមិនមែនតែតែណាមួយទេដែលត្រូវស្លាប់នោះគឺ
ស្លាប់គ្រប់តែគ្នាគ្រប់និគមគ្រប់ជនបាត់ក្រុងស្រែកាលណាក៏ដោយរឿងអ្នកស្លាប់នឹងគឺត្រូវជំនាញដូចគ្នាតែបានជាពីខាងដើមអញ្ចឹងគាត់ទៅស្លាប់មុនស្លាប់ក្រោយហើយកាលវេលានៃការស្លាប់ទៅផ្សេងផ្សេងគ្នាហើយសួរថាហេតុអីបានផ្សេងផ្សេងគ្នាអញ្ចឹងមនុស្សណាក៏មិនចង់ស្លាប់ដែរសាធិជនសត្វតែចង់រស់ដូចតែគ្នាទេប៉ុន្តែអ្វីដែលមនុស្សមិនអាចហាមឃាត់ឬក៏តម្រូវតាមទឹកចិត្តរបស់យើងបានគឺកម្មកម្មនោះគឺវាជាគ្រឿងតបតែងធ្វើឲ្យសត្វផ្សេងផ្សេងគ្នាអញ្ចឹងហើយបានន័យថាព្រះសម្មាសម្ពុទ្ធលោកបានពោលឲ្យកម្មងពិចារសត្វទេវិជ្ជាចិត្តយៈពិចារឲ្យណបណ័យតតាយៈគឺកម្មទាំងឡាយជាពូជរមែងចែកសត្វទាំងឲ្យល្អឲ្យគង់ឲ្យចម្រើនឲ្យថោកទាបឲ្យប្រសើរយ៉ាងណាយ៉ាងណាគឺដាក់អំណាចកម្មដែលខ្លួនបានសាងគ្រប់គ្រប់គ្នាពេលខ្លះទៅសាងពីអតីតជាតិពេលខ្លះសាងបច្ចុប្បន្នជាតិហើយបន្តទៅសោយផលទៅក្នុងអនាគតជាតិទៅក្នុងអនាគតជាតិទៅមុខទៀតអញ្ចឹងកម្មនោះវាជាសុក្រិតតកាលណាវាឲ្យផលយ៉ាងណាហើយគឺរមែងទៅយ៉ាងនោះហើយសត្វទាំងអស់ក្នុងត្រៃភពនោះព្រះសម្មាសម្ពុទ្ធលោកសម្ដែងឲ្យថាអន្តរទៅដល់កម្មបានន័យថាវិលទៅដល់កម្មកាលណាកម្មជាកុសលចម្រើនច្រើនទៅក៏វាបាននៅសេចក្តីសុខច្រើនពេលណាដែលកម្មនឹងវាតិចតួចអកុសលកម្មនឹងគឺវាច្រើនជាងកុសលកម្មវាត្រូវរងទុក្ខទោសច្រើនជាងសេចក្តីសុខនឹងដោយសារតែរឿងកម្មតែម្យ៉ាងឯងរបស់មនុស្សរបស់សត្វគ្រប់គ្នាអញ្ចឹងបានព្រះលោកពោលដល់ខ្លីមួយម៉ាត់នៅពេលដែលព្រះអង្គលោកត្រាស់ដឹងសត្វជនលោករកឃើញនៅសច្ចធម៌លោកពោលថាសត្វទាំងឡាយក្នុងត្រៃភពនេះសេចក្តីទុក្ខសោយសោកសັບសួរទាំងឡាយកើតឡើងគ្មានដោយសារអីទេគឺដោយសារតែរឿងអវិជ្ជានិងតណ្ហាតមយ៉ាងដោយសារតែនៅអវិជ្ជាមិនដឹងធម៌មិនស្គាល់ធម៌នោះហើយបានធ្វើឲ្យសត្វទាំងអស់កើតទុក្ខសោយសោករឿងរ៉ាវមិនចេះចប់មកតែអំពីសេចក្តីល្ងង់មកតែពីរឿងល្ងង់ហ្នឹងសាតិចិនវាអត់មកពីរឿងអីទេហើយគ្មានមកតែពីអីទេគឺមកតែពីរឿងតណ្ហាការជំពាក់ការប្រាថ្នាពួកអែតពួកប៉ុនប្រមាណរបស់ណាមិនជាទីប្រាថ្នាមិនជាទីពេញចិត្តទោះបីវិនាសទោះបីអន្តរាយក៏ចិត្តហ្នឹងវាធម្មតាបន្តកាលណារបស់ណាដែលជាទីស្រឡាញ់ជាទីពេញចិត្តបាត់បង់ទៅគឺចិត្តនឹងវាកើតការសោកសង្រេងស្ដាយស្ដោះអាឡោះអាឡ័យហើយនោះគឺព្រះសម្មាសម្ពុទ្ធនោះគឺលោកឃើញអញ្ចឹងលោកពេលដែលត្រាស់ដឹងលោកឃើញអញ្ចឹងហើយសត្វទាំងអស់នៅពេលណាដែលយើងមិនទាន់បានសម្រេចនៅញាក់នឹងផលអីទេគឺប្រមែងនៅតែសោយសោកសັບសួលការទុកគ្រប់ពេលហ្នឹងវាក្រាបតថាកណ្ណាដែលយើងបានប្រតិបត្តិធម៌បានយកធម៌យើងមកពិចារណាទៅយើងអត់សូវកើតទុកប្រមាណអញ្ចឹងមិនព្រះលោកឲ្យពិចារណាឲ្យឃើញថាជីវិតសង្ខាររបស់យើងទាំងអស់គ្នានោះវា
វាមិនទៀងទេអញ្ចឹងបានលោកពោលថាអនិច្ចតាធម៌ហ្នឹងគឺធម៌ហ្នឹងវាមិនទៀងទាត់ទុក្ខតាធម៌ធម៌រមែងនាំមកនៅជាសេចក្តីទុក្ខអនត្តាធម៌ធម៌មិនមែនជារបស់ខ្លួនមនុស្សក្នុងបង្កប់នៃចិត្តណាហើយយើងទាំងអស់គ្នាហ្នឹងវាសិតតែក្នុងលោកក្នុងអំណាចនៃអនិច្ចតាទុក្ខតាហ្នឹងគឺមិនទៀងមិនថាមនុស្សមិនថាទេវតាគ្រប់និគមណាក៏ដោយគឺសិតតែមិនទៀងជាទុក្ខអនត្តាដូចគ្នាជាងមិនផុតទេហើយយើងមើលទៅសម្លឹងមើលទៅរឿងសេចក្តីស្លាប់នេះមិនមែនថាស្លាប់តែផ្ទះណែនេះឬក៏ផ្ទះណែនោះឲ្យអត់រើមុខទេសាតិជនស្លាប់ដូចតែគ្នាខ្លះស្លាប់បងខ្លះស្លាប់ប្អូនខ្លះស្លាប់កូនខ្លះស្លាប់ចៅណែខ្លះស្លាប់ម្ដាយខ្លះស្លាប់ឪពុកខ្លះស្លាប់ជីតាខ្លះស្លាប់ជីដូនអញ្ចឹងទៅខ្លះស្លាប់ពូមីងបងប្អូនអញ្ចឹងទៅសត្វតែមានសេចក្តីស្លាប់ដូចគ្នាទាំងអស់ត្រង់ដែលយើងមិនបានពិចារណាធម៌ហ្នឹងហើយយើងនៅជំពាក់ណាដែលយើងជំពាក់ចិត្តខ្លាំងវាកើតសេចក្តីទុកខ្លាំងកើតសេចក្តីទុកខ្លាំងសេចក្តីទុកកើតខ្លាំងព្រោះសេចក្តីស្រឡាញ់ខ្លាំងកាលណាស្រឡាញ់ខ្លាំងទុកក៏ខ្លាំងឲ្យចាំបើមិនឲ្យស្រឡាញ់ស្អប់ពេលមិនថាអត់ទេព្រះលោកឲ្យយើងស្រឡាញ់ប៉ុន្តែស្រឡាញ់ដោយមេត្តាធម៌មិនមែនស្រឡាញ់ដោយជំពាក់ចិត្តទេសាតិចិត្តតែកាលណាដែលយើងស្រឡាញ់ដោយជំពាក់ចិត្តជំពាក់អារម្មណ៍អាហ្នឹងគេហៅថាស្រឡាញ់ប្រកបទៅដោយតណ្ហានាំមកនូវសេចក្តីទុក្ខបើយើងស្រឡាញ់ប្រកបដោយមេត្តាធម៌ព្រមវិហារធម៌អាហ្នឹងអត់អីទេណែស្រឡាញ់នៅមានមេត្តាធម៌ព្រមវិហារធម៌ទៅអត់អីតែកាលណាដែលយើងជាប់ដោយចិត្តជំពាក់ខ្លាំងពេកវានាំសេចក្តីទុក្ខក៏ខ្លាំងមកដែរអញ្ចឹងបានព្រះសម្ដែងថាតណ្ហាសមុទ័យនេះតណ្ហាវាជាហេតុនាំឲ្យកើតទុក្ខព្រោះតែយើងមិនបានពិចារណាឃើញជីវិតមិនទៀងទាត់ទុកអនត្តានោះហើយបានយើងកាត់ទុកហើយរឿងញ៉ាំមិនច្រើនតសម័យព្រះជាទូយ៉ាងជាបុគ្គលិកតថាដូចនាងកេសាកុតមីមិនចាំងសាតជនធ្លាប់ស្ដាប់មើលហើយរស់នៅក្នុងតកូលតកាតនៅជាមួយនឹងប្តីតនៅក្នុងតកូលហើយតកូលខ្លួនវាមិនសូវក្រានបាយទេហើយប្តីជាអ្នកមានតកោសេដ្ឋីទៅនៅជាមួយអង្គគេមិនសូវរាប់រកគេមិនសូវស្រឡាញ់រាប់អានគេតែងតែមើលងាយមើលថោកគ្រប់បែបយ៉ាងប៉ុន្តែចេះតែអត់ស្មត់ទៅប៉ុន្តែដល់តែពេលមានកូនមកហៅថាបានយូរទៅបានកូនប្រុសមួយអីគួរជាទីស្រឡាញ់គួរជាទីពេញចិត្តចាប់តាំងពីបានកូននឹងមកកាលណាទៅគ្រួសារទាំងអស់ស្រឡាញ់នាងពេញចិត្តទាំងអស់អ្នកណាក៏ចូលចិត្តអ្នកណាក៏ពេញចិត្តទៅក៏ជាប់ចិត្តស្រឡាញ់កូនហ្នឹងណាហើយកូនប្រុសតែមួយទៀតហើយដល់តែអកុសលកម្មដែលវាត្រូវមកកូនហ្នឹងវាត្រូវឈឺហើយក៏ត្រូវជាបាលមិនជាដូចយើងអញ្ចឹងតែគ្មានអ្នកណាចង់ឈឺទេដូចកម្មារាបុណ្យលេខប៉ុន្តែជំងឺគេថាជំងឺកម្មវាត្រូវឲ្យមកទទួលផលកម្មត្រូវសោយផលកម្មកូននឹងក៏ត្រូវអស់ជីវិតដល់តែអស់ជីវិតទៅដោយនេះគេថាសេចក្តីស្នេហាជាប់ចិត្តចំពោះកូនស្រឡាញ់ពេញចិត្តក្រៃលែងទៅដល់តែសັບសັບវាស្លាប់បាត់ចឹងទៅស្បតែកើតការយំសោកការសັບសួរយំសោកអាឡោះអាឡៃស្ដាយស្ដោះយំមិនយំធម្មតាទេយំដល់ថ្នាក់បោកខ្លួន
ទឹកចិត្តហ្នឹងវាអង្រួនក៏ត្រាក់ដូចជាគេទាញយកបេះដូងខ្លាំងប្រមាត់ចឹងព្រោះមានសេចក្តីសុខមានសុភមង្គលគេស្រឡាញ់គេរាប់អានពេញចិត្តដល់អំណាចកូនឥឡូវកូនស្លាប់បាត់ហើយកូនហ្នឹងក៏ជាទីស្រឡាញ់ពេញចិត្តរបស់ខ្លួនទៀតដូចគេវះត្រង់លងយកខ្លាំងប្រមាត់ចេញមកអស់អញ្ចឹងមានតែសម្បោះខ្លួនបើព្រលឹងវិញ្ញាណហ្នឹងក៏ដូចជាមនុស្សมันមានព្រលឹងដែរកើតទុកញុំសោកសឹកសួលកូននឹងស្លាប់ហើយនឹងដល់អំណាចស្រឡាញ់ពេកនៅតែมันទទួលស្គាល់ថាកូននឹងស្លាប់នេះមកមិនទាន់យល់ធម៌ក៏បីកូននឹងរត់ត្រេតចុះត្រត្រេតឡើងទៅរកគ្រូពេទ្យមកជាបាលហើយទៅសួរគេមន្ទីរពេទ្យអ្នកជាបាលជំងឺនៅឯណាហើយអ្នកទាំងអស់គ្នាដែលគេជួបគេឃើញកូននឹងស្លាប់គេប្រាប់ថាអើយកូននាងស្លាប់ទៅហើយគ្មានពេទ្យឯណាគេជាបាលមនុស្សស្លាប់ឲ្យរស់ឡើងវិញបានទេហើយដល់អញ្ចឹងទៅនាងនឹងថាទេកូនខ្ញុំមិនស្លាប់ទេកូនខ្ញុំគ្រាន់តែស្លាប់ដេកទៅនឹងវាអត់ទទួលស្គាល់សេចក្តីស្លាប់នឹងទៅទៀតតែដោយវាជាប់ចិត្តដោយពំពេញពេកទៅហើយចេះតែបីកូនបដាយំបដារត់ទៅត្រេកទៅតាមផ្លូវបែកជា3ជា4ពេលខ្លះហត់ពេកក៏អង្គុយបីកូនយំបដាដាក់កូនកូនណាខ្ញាក់ឡើងកូនណាខ្ញាក់ឡើងអញ្ចឹងទៅហើយដល់តែ3កូនទៅតែជួបពុទ្ធបាសកទៅមកវិវត្តចេតពុនស្ដាប់ធម៌ពុទ្ធព្រះពុទ្ធក៏នៅវត្តចេតពុនហ្នឹងឧបាសកគាត់ធ្វើដំណើរចេញមកទៅមកតាមទៅក៏ឃើញនាងកេសាកុតមីហ្នឹងឃើញថាកូនស្លាប់ហើយប៉ុន្តែនាងសួរថាមានស្គាល់គ្រូពេទ្យណាប៉ាកែគ្រូពេទ្យណាចំណានមើលជំងឺជាទេកូនខ្ញុំត្រូវការគ្រូពេទ្យឧបាសកហ្នឹងគាត់មានប្រាជ្ញាគាត់ថាគ្រូពេទ្យមែនសម្រាប់ជាបាលកូននាងឲ្យជាសះស្បើយបាននៅវត្តចេតពុនឯណោះព្រះពុទ្ធអង្គនាងទៅរកព្រះអង្គទៅនឹងបានជួយនាងហើយហើយដល់អញ្ចឹងទៅគាត់ទៅលើថាមានគ្រូពេទ្យសម្រាប់ជាបាលឲ្យជាក៏រត់វឹងទៅវត្តចេតពុនហើយទៅដល់វត្តចេតពុនសំដៅទៅរកព្រះទៅដល់យកកូនដាក់ក្បែរប្របាទទាព្រះអង្គនឹងថ្វាយបង្គំព្រះអង្គជួយជាបាលកូនប្រោះទូលបង្គំផងមានជំងឺឈឺជាតង្វន់ណាស់សូមព្រះអង្គទ្រង់ប្រោះប្រានបណៃមេត្តាជួយយកអាសាខ្ញុំម្ចាស់ផងហើយប្រពន្ធលោកដឹងលោកក៏មិនមកថាម៉េចក៏លោកថាម្នាលនាងកេសាកុតមីម៉េចឯងកូនរបស់នាងចាំតថាគតជាបាលឲ្យបន្តថានាងត្រូវទៅរកឆ្នាំមកឲ្យតថាគតសិនទើបយកមកជាបាលកូនរបស់នាងបានហើយដល់អញ្ចឹងទៅនាងនឹងថាអីឯងឲ្យតែព្រះអង្គប្រាប់មកឆ្នាំអ្វីក៏ដោយក៏ទៅរកដែរបានប្រពុតលោកថាអញ្ចឹងល្អហើយឥឡូវនាងទៅនឹងស្រុកនឹងភូមិទៅរកប្រុសល្ងមកក៏ដើរសំពីផ្ទះគេមកដើម្បីយកមកជាបាលជំងឺកូននាងហើយដល់អញ្ចឹងប្រពុតក៏ផ្ដាំទៅទៀតថាឆ្នាំហ្នឹងដែលប្រកែបានលុះត្រាតែក្របល្ងដែលទៅរកនៅផ្ទះណាហើយផ្ទះហ្នឹងគ្មានមនុស្សស្លាប់ទើបយកមកធ្វើឆ្នាំជាបាលកូននាងកើតនោះក៏អញ្ចឹងរត់វង់ទៅ
រត់វងទៅទៅសំក្របល្ងគេសួរគេមានក្របល្ងតែមានឲ្យខ្ញុំសំខ្លះមកយកទៅព្យាបាលជំងឺកូនខ្ញុំគេថាមានអីត្រូវឲ្យយកមកឲ្យដាក់មកកំបងមកឲ្យហើយសួរថាចុះផ្ទះហ្នឹងមានមនុស្សស្លាប់ទេជាការទាំងស្លាប់ខែមុនហ្នឹងយកទេចាំមានមនុស្សស្លាប់អញ្ចឹងទៅផ្ទះផ្សេងតែសំផ្ទះផ្សេងទៀតគេថាផ្ទះខ្ញុំក៏មានអ្នកស្លាប់ខ្លះមានជីដូនស្លាប់ខ្លះមានប្តីស្លាប់ខ្លះមានកូនស្លាប់ខ្លះមានញាតិស្លាប់ទៅឯណាក៏មានមនុស្សស្លាប់ទៅផ្ទះណាក៏ឃើញមានមនុស្សស្លាប់ចាប់តែដូចស្វាងចេះមកវិញតោណាសេចក្តីទុកសេចក្តីស្លាប់នេះមិនមែនមានតែកូនរបស់អញឯណាផ្ទះបុគ្គលណាក៏មានអ្នកស្លាប់សត្វតែមានអ្នកស្លាប់ដូចគ្នាដើររអស់ចិត្តអស់ចង់ផ្ទះណាក៏មានមនុស្សស្លាប់ឈប់រកដឹងខ្លួនមកវិញភ្ញាក់ដឹងខ្លួនចូលទៅថ្វាយបង្គំព្រះសួរថាម៉េចហើយនាងកេសាកុតមីនាងបានក្រត់យកមកជាបាលកូននាងទេបានឆ្នាំដែលយើងឲ្យទៅរកនឹងយកមកទេតាំងព្រះអង្គមានប៉ុន្តែផ្ទះណាក៏មានបុគ្គលស្លាប់ផ្ទះណាក៏មានសាច់ញាតិស្លាប់ដែរព្រះអង្គបានប្រពន្ធថាអើនឹងហើយនាងកេសាកុតមីជីវិតរបស់សត្វគឺកាលណាដែលកើតមកហើយគឺវារមែងទៅកាន់សេចក្តីស្លាប់ដូចគ្នាមិនថាកូននាងមិនថាកូនជនណាទេគឺសត្វតែមានសេចក្តីស្លាប់ដូចគ្នាទាំងអស់ដែរអញ្ចឹងទៅក៏ព្រះអង្គសម្ដែងធម៌ទៅធម៌ណាដែលកើតហើយវាមិនទៀងហើយក៏វារលត់អស់ទៅសូមទៅនាងនឹងក៏ដោះចិត្តលែងកើតទុកលែងសោយសោកអីទៀតហ៎ព្រោះគិតថាជីវិតឬការស្លាប់មិនទៀងដឹងធ្វើម៉េចទេអ្វីដែលអាចធ្វើបានគឺបំពេញបុណ្យកុសលសេចក្តីល្អនាងនឹងក៏បានស្ដាប់ធម៌ទេសនាជ្រះថ្លាទៅក៏ឈប់កើតទុកទៅរៀបចំបំពេញកិច្ចបូជាសពរបស់កូននាងទៅហើយក៏បានដោះពីសេចក្តីទុកទោសនឹងចេញទៅនឹងមកពីអីសាតជនវាមកតែពីរឿងអត់យល់ហ្នឹងហើយអ្នកខ្លះដល់តកាຕົកខ្លាំងពេកទៅអត់យកធម៌មកពិចារណាមិនស្គាល់ធម៌ហ្នឹងមានពេកខ្លះទៀតរហូតទៅដល់ឈួតតែយើងហៅថាវិកលចរិតក៏ណាតែការຕົកច្រើនពេកដូចនាមបដាចាសាតជនចេះតែនិទានតគ្នាយូរហើយរឿងហ្នឹងនោះតាំងពីសម័យព្រះមកហើយចាស់ជំនាន់ដើមហ្នឹងក៏ធ្លាប់តដឹងដែររឿងអស់ហ្នឹងធ្លាប់តដឹងហើយនាងបដាចាថានាងវេទនាប៉ុណ្ណានាងកើតទុក្ខប៉ុណ្ណានាងបដាចាមើលមិនមែនត្រឹមតែស្លាប់កូនមួយទេស្លាប់កូនដល់តពីរហើយកូនមានតពីរផងស្លាប់កូនអស់តពីរថាស្លាប់កូនតពីរក៏ហើយទៅចោះស្លាប់ប្តីទៅទៀតពូកាលកូនមកប្តីតរកអស់យកមកឆ្អើអាំងភ្លើងនៅព្រៃនោះត្រូវពស់ចាក់ស្លាប់នាំកូនកថាងអស់ប្តីជាទីពឹងមិនដឹងទៅទីពឹងណាទេប្តីស្លាប់នោះយំមកសាទៅដល់តែបដាកូនមកឆ្លងស្ទឹងអាកូនមួយលងទឹកស្លាប់អាកូនមួយខ្លែងឆាបយកតែបាត់តាំងយំសោកសឹកសួរទៀតចាប់ផ្ដើមប្រលឹងដកចេញពីខ្លួនបដាមនុស្សដើរលេងសូវមានព្រលឹងវិញ្ញាណក្នុងខ្លួនគេថាមនុស្សដូច
ដូចមនុស្សខ្មោចអញ្ចឹងដើរទៅដូចមានព្រលឹងក្នុងខ្លួនវាបបាក់ចិត្តហ្នឹងថាសេចក្តីទុកហើយក៏គិតថាតរកឪពុកម្តាយដើរមកតាមផ្លូវសួរអ្នកស្រុកនេះពិនិត្យដែលគេមកពីស្រុកកំណើតរបស់ខ្លួនសួរថាឪពុកម្តាយខ្ញុំមិនហើយគេប្រាប់ថានាងមិនដឹងទេអីពីយប់មិញមានខ្យល់ខ្ជុះមានផ្គរមានភ្លៀងខ្លាំងឥឡូវបោកផ្ទះដូចរលំកាន់សង្កត់ស្លាប់អស់ហើយគ្រួសារហ្នឹងគ្មានសល់មួយទេក្រាន់តាលឺប៉ុណ្ណឹងឪពុកស្លាប់ជីដូនជីតាស្លាប់សាច់ញាតិស្លាប់ឈួតបណ្ដោយបានន័យថាទឹកចិត្តហ្នឹងវាទ្រាំជាមួយសេចក្តីទុកហ្នឹងវាអត់បានណាការប្រាប់ប្រាស់ហ្នឹងសារទៅចិត្តនាងទៅជាមនុស្សឈួតចុះថាពឹងប្តីអស់ប្តីស្លាប់ចោលស្រឡាញ់កូនកូនមានតែពីរស្លាប់ទៅទៀតកូនហ្នឹងឃើញទេដល់តែស្លាប់កូនពឹងថាមករកឪពុកម្តាយស្រុកកំណើតសាច់ញាតិស្លាប់អស់រលែងទៀតសេចក្តីទុកហ្នឹងវាធ្ងន់ប៉ុណ្ណាដល់តែអញ្ចឹងទៅចិត្តហ្នឹងវាទ្រាំទ្រសេចក្តីទុកមិនបានតែពាក្យយើងពាក្យខ្មែរថាត្រឡប់ធាតក្លោកធាតក្លោកចិត្តវាទៅជាឈួតតែជាមនុស្សវិកលចរិតដើរបដាសោយខ្លះយំខ្លះត្រូវយំយំត្រូវសោយសោយរហូតដល់តែដោះសម្លៀកបំពាក់ប្រវត្តិចោលអស់រំជ្រៀងសោយយំតែឃើញទេកើតទុកព្រោះអីព្រោះតែសេចក្តីជំពាក់សេចក្តីជាប់ក្នុងញាតសេចក្តីជាប់នៅក្នុងកូនទាំងឡាយឪពុកទាំងឡាយប្តីទាំងឡាយសាច់ញាតទាំងឡាយនឹងហើយបានព្រះសម្ដែងដល់តណ្ហាសេចក្តីប្រាថ្នានោះឲ្យវាហេតុនាំឲ្យកើតទុកមែនព្រះមិនឲ្យយើងស្រឡាញ់ទេប៉ុន្តែមិនមែនឲ្យងប់ងល់ក្នុងសេចក្តីស្រឡាញ់ទេសាតិជនឲ្យចេះមានប្រាជ្ញាថ្លឹងថ្លែងពិចារណាចឹងហើយបានឲ្យមានធម៌ហ្នឹងតែកាលណាយើងមានធម៌ក្នុងខ្លួនទៅយើងចេះពិចារណាចេះដោះចិត្តចេះដោះចិត្តហើយនាងហ្នឹងដល់តាដាគ្រប់ច្រកលហោចឹងទៅដល់ឧបនិស្ស័យពព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងផងនោះពិចារណាឃើញថានាងបានសាងសន្សំបុណ្យបារមីពីមុនមកបានព្រះអង្គប្រើសណ្ឋានញាណទៅឲ្យបដាឲ្យនាងបដាចារនឹងដើររហូតដល់វត្តចេតពុនដល់តាដល់វត្តចេតពុនគេឃើញគ្រប់គ្នាគេស្អប់គេនាំគ្នាគប់គេនាំគ្នាចោលដេញឯងស្រីចង្រៃស្រីកាកណីអបលៈទៅណាមកណាឈួតនេះលាគេដេញណាដេញនាងទៅទៀតអត់មានតែណាមួយអាណត្តថោឈួតលេងលាកំសត់តែអត់ទេគឺដេញទៅទៀតដេញហើយគប់ចោលបានព្រះសម្មាសម្ពុទ្ធព្រះអង្គនោះមានពុទ្ធិកាថាមនាលអ្នកទាំងអស់គ្នាឈប់សិនឲ្យនាងបដាចារចូលមកបានប្រពុតជាអង្គម្ចាស់ថាអញ្ចឹងក៏ណាស់ព្រះនៅស្ងៀមទៅនាងបដាចារក៏ដើរចូលទៅបរិស័ទក៏គេយកសម្ពុទ្ធយកកសែងយកទៅឲ្យវាន់ដណ្ដប់កាយចឹងទៅក៏អង្គុយនៅក្នុងចំណុំបរិស័ទទាំងឡាយកំពុងស្ដាប់ធម៌បានព្រះលោកសួរនាងបដាចារតានេនាងបដាចារល្មមដឹងខ្លួនហើយនាងកើតទុកនាងសោកសង្រេងរឿងអីខ្លះបានយំរៀបរាប់ប្រាប់ព្រះអង្គថាព្រះអង្គហើយទូបង្គំមានសេចក្តីទុកខ្លាំងណាស់ប្តីក៏ស្លាប់កូនក៏ស្លាប់សាច់ញាតិក៏ស្លាប់ឪពុកម្តាយក៏ស្លាប់ឥឡូវគ្មានសល់អ្វីទេនៅតែខ្លួនមួយតែប៉ុណ្ណោះលែងមានហើយអ្នកជាទីពឹងលែងមានហើយឪពុកម្តាយ
លែងមានហើយក្រុមគ្រួសារបានព្រះលោកសួរថានាងបដាចាហើយចោះបើនាងយំស្ដាយសំណោះកូនរបស់នាងចោះហេតុអ្វីបាននាងមិនស្ដាយសំណោះកូនរបស់នាងពីជាតិមុនផងយំស្ដាយសំណោះប្ដីចោះមិនក៏មិនយំស្ដាយសំណោះប្ដីជាតិមុនជាច្រើនអសង្ខ័យជាតិដែលកើតហើយស្លាប់ប្រត់ប្រាស់គ្នាផងហើយនាងយំស្ដាយសំណោះឪពុកម្ដាយចោះមិនក៏មិនយំស្ដាយសំណោះឪពុកម្ដាយពីជាតិមុនរបស់នាងផងមិនក៏ស្ដាយសំណោះតែឪពុកម្ដាយជាដឹងនាងនឹងក៏ចាប់ត្រឹងកំណត់ឡើងមកបានព្រះសម្មាសម្ពុទ្ធមនាលនាងបដាចារសត្វទាំងឡាយដែលកើតក្នុងត្រៃភពនេះគឺរាប់មិនអស់ទេតែងតែជួបហើយប្រត់គឺរាប់មិនអស់អសង្ខ័យជាតិនាងគប្បីគិតគប្បីពិចារណានាងសូមបីតនាងខ្លួនឯងក៏ថែរសាមិនបានផងក៏បាច់ឡើយទៅគិតអំពីជនដតីជីវិតរបស់នាងក៏ត្រូវតែខ្សឹងខ្សៃវិនិច្ឆ័យដូចគ្នាដែរណាដល់អញ្ចឹងទៅនាងនឹងក៏ចាប់ពិចារណាទៅព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាណែនាងបដាចារធរណាជួបធរណាប្រត់ធរណាមិនទៀងធរណាជាទុកធរណាជាទុកគឺមិនមែនជារបស់ខ្លួនទេកើតក៏របស់វាបែកភ្លីទៅវិញក៏របស់វាមិនមានតែណាអាចហាមឃាត់និងទប់ស្កាត់បានឡើយមិនថាប្តីជាតិមុនកូនជាតិមុនឬក៏ជាតិនេះឬក៏ខ្លួននាងទេគឺសត្វតែមិនអាចហាមឃាត់បានដូចគ្នានាងក៏ពិចារណាធម៌ទៅឃើញសភាពមិនទៀងជាទុក្ខអនត្តាភ្លឺស្វាងចេះមកដូចគេយកទឹកទៅមុជលាងជម្រះឲ្យស្អាតឲ្យត្រជាក់យ៉ាងណាទឹកចិត្តរបស់នាងបដាចារក៏នឹងនរឡើងមកវិញហើយដល់នឹងនរឡើងមកវិញទៅក៏ថ្វាយអង្គមព្រះសម្បូកថ្មណាបោះជាភិក្ខុណីទៅស្ដាប់ធម៌ទេសនាក៏បានសម្រេចមគ្គនិងផលទៅនាងក៏បន្លឺសិយានិតឡើងថាយើងនៅពេលនេះមានទីពឹងមានបៃតាប្រកបគឺពុទ្ធជាម្ចាស់ជាបៃតាហើយបៃតាយើងនេះមិនមែនជាបៃតាក្នុងសង្សារវដ្តទេព្រះពុទ្ធជាអម្ចាស់ជាបៃតានៃខ្ញុំគឺព្រះពុទ្ធជាបៃតានាំចេញចាកសង្សារវដ្តជាបៃតានាំចេញចាកសង្សារតុនាងបលើវាចាចឹងមកតតនេះគឺយើងលេងសោយសោកលេងការតុប្រទៀតហើយនាងបដាចាក៏បានលុះមគ្គនឹងផលទៅចាំបានថាសាទជនសត្វបរៈពុទ្ធបរិស័ទអ្វីដែលយើងកើតទុកទាំងអស់ហ្នឹងវាអត់មកពីអីទេមកពីអវិជ្ជាតណ្ហាហ្នឹងហើយដែលព្រះសម្ដែងនឹងឧបាទានសេចក្តីប្រកាន់សេចក្តីប្រាថ្នាការល្ងិតល្ងង់ហ្នឹងហើយដែលបង្កើតឲ្យមនុស្សយើងកើតទុកណាកើតទុកទាំងអស់គ្នាអញ្ចឹងម្ចាស់ដើមបុណ្យជាប្រធាននៅក្នុងកម្មវិធីបុណ្យនេះយើងពិចារណាទៅការស្រឡាញ់ការជាប់ចិត្តវាត្រឹមត្រូវហើយប៉ុន្តែយើងត្រូវដោះចិត្តអ្នកស្លាប់ទៅហើយគឺគេទៅកើតកំណើតរបស់គេហើយអ្វីដែលយើងត្រូវគិតយើងអ្នកនៅរស់គឺបំពេញសេចក្តីល្អទៅទៅឲ្យគេការនឹកការអាល័យវាចេះតែមានហើយវាមិនមែនថាយើងមិននឹកមិនអាល័យទេប៉ុន្តែក៏ដល់ថ្នាក់យោមកកើតទុកសោយសោកសួរថាការកើតទុកសោយសោកស្ទឹកស្ទួលទាំងអស់ហ្នឹងតើកូននឹងរស់វិញទេតើឪពុកដែលស្លាប់ទៅរស់វិញទេតើចៅទាំងអស់រស់វិញទេអត់ទេអញ្ចឹងទន្ទឹមមិនអាចទេតើយើងកើតទុកដើម្បីអីថាកើតទុកព្រោះតែស្រឡាញ់
ហើយចោះស្រឡាញ់នឹងដើម្បីអីបើស្រឡាញ់ហើយមិនតាំងនៅដដែលនឹងតើស្រឡាញ់ដើម្បីអីអញ្ចឹងយើងត្រូវពិចារណាអញ្ចឹងអញ្ចឹងយើងបំពេញកតាបកិច្ចជាឪពុកជាម្ដាយជាជីតារបស់គេនឹងទៅកុំទៅសោយសោកសឹកសួលអត់ប្រយោជន៍អត់បានការព្រោះវាជាសភាពនាំមកនៅសេចក្តីទុក្ខហើយមិនមែនជាផលនាំមកនៅសេចក្តីសុខឲ្យយើងបានទេអញ្ចឹងយើងត្រូវដោះចិត្តដោះគំនិតចេញមកការកើតទុក្ខវាមិនមែនជារឿងនាំមកនៅប្រយោជន៍នាំមកនៅសេចក្តីសុខសម្រាប់យើងទេហើយម្យ៉ាងទៀតរឿងការស្លាប់នេះដូចអាត្មាបានជម្រាបពីខាងដើមថាសេចក្តីស្លាប់គឺមានគ្រប់គ្នាប៉ុន្តែការស្លាប់មិនទៀងហើយការស្លាប់នេះគឺមិនទៀងថាក្មេងមិនទៀងថាចាស់មិនទៀងថាវ័យណាទេបឋមអវ័យក៏អាចស្លាប់បានមជ្ឈមអវ័យក៏អាចស្លាប់បានបច្ឆមអវ័យក៏អាចស្លាប់បានមិនមែនតែកូនស្លាប់ទៅមុនឪពុកម្ដាយឬក៏ឪពុកម្ដាយត្រូវតែស្លាប់មុនកូនអត់ទេគឺសត្វកម្មជាអ្នកចាប់ចែងទាំងអស់ណាសត្វកម្មចាប់ចែងទាំងអស់អ្នកខ្លះកម្មជាកុសលអ្នកខ្លះកម្មជាអកុសលហើយការស្លាប់នឹងគឺផ្សេងផ្សេងគ្នាមិនទៀងទេសាធុជនមិនទៀងខ្លះទៀតគ្រាន់តែបដិសន្ធិកើតក្នុងផ្ទៃមកក៏ខែមកក៏ស្លាប់ក្នុងផ្ទៃទៅវិញក៏មានខ្លះកើតមកភ្លាមស្លាប់ទៅវិញក៏មានខ្លះបានមួយខែខ្លះបានមួយឆ្នាំខ្លះបាន7ឆ្នាំខ្លះបាន10ឆ្នាំគឺអាស្រ័យទៅលើកម្មរៀងរៀងខ្លួនទេសាធុជនពុទ្ធបរិស័ទជាអ្នកឲ្យផលជាអ្នកចាត់ចែងជាអ្នកកំណត់មិនមែនបុគ្គលណាអាចកំណត់បានទេយើងបានតែចង់ឲ្យនៅយូរជីវិតម្នាក់ម្នាក់នោះគ្មានណាចង់ឲ្យបែកគ្នាចង់ឲ្យស្លាប់ទេចង់ឲ្យតែនៅរស់តែរហូតទៅមិនតែចង់ឲ្យស្លាប់ទេបើសិនថាមានឋានៈណាអមតៈទិញប្រមាណលានដុល្លារឲ្យអាយុនឹងវាអមតៈនឹងមនុស្សគ្រប់គ្នានឹងខំប្រឹងរកលុយដើម្បីទៅទិញជីវិតអមតៈគ្រប់តែគ្នាឲ្យប៉ុន្តែទោះបីមានប្រាក់ទ្រព្យសម្បត្តិប៉ុណ្ណាក៏ដោយក៏មិនអមតៈដែរអ្វីដែលជាអមតៈគឺមានតែព្រះនិព្វានមួយគត់ដែលជាអមតៈក្រៅពីនោះគឺគ្មានអមតៈទេគឺសត្វតែប្រែប្រួលកំថាឡើយដល់មនុស្សសូម្បីតែទេវតាសូម្បីតែព្រំក៏ដោយក៏សត្វតែមិនទៀងដែរអស់បន់ក៏សយត់ទៅវិញដូចគ្នានៅតែប្រែប្រួលអ្វីដែលមិនប្រែប្រួលគឺមានតែព្រះនិព្វានមួយគត់ហើយយើងនឹងវានៅតែប្រែប្រួលនៅតែការទុកមកពីយើងវាអត់ទាន់បានដល់នៅព្រះធម៌ជាទីរួចចាក់ទុកហើយតើកាលណាមនុស្សมันបាននៅព្រះធម៌มันយល់ធម៌នឹងហើយសាធុជនបានចេះតែឆ្លោះគ្នាអញ្ចឹងហើយបានតែចេះតែឆ្លោះគ្នាចេះតែបៀតបៀនគ្នាចេះតែរករឿងគ្នាចេះតែស្រឡាញ់ចេះតែស្អប់ចេះតែឈ្នានេះគ្នាគ្មានមកពីអីមកតែយើងអត់យល់ធម៌ទាំងអស់តែគ្រានោះអត់យល់ធម៌វាខ្វះនៅមេត្តាធម៌វាខ្វះនៅព្រមហេវាខ្វះនៅសិលលធម៌ក្នុងខ្លួនវាទៅជាមនុស្សលែងមានសតិសម្បជញ្ញៈក្នុងខ្លួនហើយការស្លាប់នេះអ្នកខ្លះស្លាប់មកដោយល្អអ្នកខ្លះស្លាប់ទៅមិនល្អអញ្ចឹងហើយបានលោកចែកសត្វនឹងជា4ប្រភេទហ្នឹងយថាទី1តមិនចូលតិចូលតិបរាយិណោសត្វទាំងឡាយបុគ្គលទាំងឡាយមកភ្លឺទៅវិញភ្លឺសត្វមួយទៀតព្រះសម្មាសម្ពុទ្ធមកពោលទៀតលោកថាចូលតិតមិបរាយិណោ
ជាប្រភេទសត្វឬក៏មនុស្សទាំងឡាយណាដែលមកភ្លឺប៉ុន្តែស្លាប់ទៅវិញងងឹតមួយប្រភេទទៀតគឺតមោចោតិបរាយិណោមានសភាពងងឹតប៉ុន្តែត្រឡប់ទៅវិញភ្លឺទី4ចម្ពោះទី4គេហៅថាតមោតមៈបរាយិណោគឺបុគ្គលអ្នកមកងងឹតទៅវិញងងឹតចង់បញ្ជាក់ថាសេចក្តីហ្នឹងព្រះលោកចង់និយាយថាបុគ្គលដែលមកភ្លឺចោតិចោតិបរាយិណោហ្នឹងអ្នកដែលមកភ្លឺបានន័យថាបានកំណើតកើតជាមនុស្សភ្លឺស្វាងល្អមានអាយុមានទ្រព្យសម្បត្តិមានយសបរិវារមានអវយវៈគ្រប់គ្រាន់មិនរិកលតិកាមានសតិបញ្ញាស្មារតីមានសលធម៌មានគុណធម៌ល្អហើយបានកើតជាមនុស្សពេញពីវៈល្អហើយខំប្រឹងបំពេញសេចក្តីល្អខំប្រឹងធ្វើសេចក្តីល្អដោយកាយវិចាចិត្តធ្វើទានសាលភាវនាខំប្រឹងប្រតិបត្តិនៅព្រះធម៌អាហ្នឹងព្រះសម្មាសម្ពុទ្ធលោកថាចោតិចោតិប្រាយីណោមកវិញភ្លឺទៅវិញក៏ភ្លឺដូចគ្នាហើយរត់តែភ្លឺថែមទៅទៀតបុគ្គលមកពួរទៀតលោកថាចោតិតមៈប្រាយីណោលោកថាបុគ្គលហ្នឹងមកភ្លឺប៉ុន្តែទៅវិញងងឹតបានន័យថាបានកំណើតកើតជាមនុស្សពិតមានទ្រព្យសម្បត្តិក៏ពិតប៉ុន្តែចិត្តអត់មានបុណ្យជាមនុស្សចូលចិត្តធ្វើសេចក្តីអាក្រក់ពេញចិត្តតែសេចក្តីអាក្រក់មានសេចក្តីកំណាញ់មិនបានធ្វើទានសលភាវនាអីគេទេណាអាឡ័យតែសប្បាយអាឡ័យតែជាប់ចិត្តអញមានផ្ទះអញមានទ្រព្យសម្បត្តិច្រើនណាស់អញបាច់ធ្វើអីប៉ុណ្ណោះអានឹងគេហៅថាបុគ្គលមានកំណើតកើតមកភ្លឺស្វាងល្អដោយបុណ្យប៉ុន្តែគឺអត់ចិត្តកំណត់នេះងងឹតគេហៅថាងងឹតអត់កំណត់ដល់តែពេលទៅស្លាប់ទៅវិញគឺរមែងតាណាទៅនរកប្រែតសុរកាយតិរឆានហ្នឹងមកភ្លឺទៅវិញងងឹតបើមិនចឹងទេតើកើតកំណើតអ្នកក្រកំសត់ទុរគតសំទានគេឬក៏កំណើតកើតនៅក្នុងកំណើតអាក្រក់មិនល្អអានឹងគេហៅថាប្រភេទមនុស្សគឺមកភ្លឺទៅវិញងងឹតអញ្ចឹងសាធជនគាត់បីពិចារណាមើលហើយប្រភេទទី3ព្រះសម្មាសម្ពុទ្ធលោកបានពោលហើយថាគឺតមោចោតិបរាយិណោមកងងឹតទៅវិញភ្លឺបានន័យថាមកកំណើតកើតមកមិនសូវមានប្រាជ្ញាមិនសូវមានទ្រព្យសម្បត្តិអីគេទេប៉ុន្តែពេញចិត្តណាស់ខំប្រឹងធ្វើបុណ្យធ្វើកុសលខំប្រឹងគោរពចាស់ព្រឹទ្ធាចារ្យខំប្រឹងរក្សាសីលចម្រើនមេត្តាភាវនាខំប្រឹងបំពេញបុណ្យណែទោះបីខ្លួនមិនសូវសម្បូរទ្រព្យមិនសូវសម្បូរអីក៏ដោយប៉ុន្តែចិត្តកំណត់គឺមិនក្រអីគឺខំប្រឹងជាយាមអាហ្នឹងលោកថាបុគ្គលមកងងឹតប៉ុន្តែទៅវិញភ្លឺអ្នកខ្លះមានវិកលវិការក្បត់ដៃក្បត់ជើងខ្វាន់ខ្វាំងប៉ុន្តែចេះធ្វើបុណ្យចេះធ្វើកុសលខ្លះមានដៃមានជើងមានចិត្តមានកំណត់ប៉ុន្តែអត់ចេះធ្វើបន់ធ្វើកុសលហើយអាត្មាខ្លាចតែរឿងពីការចិត្តទេសាតចិត្តមកពីការកាយមានចិត្តកំណត់មិនសូវអីប៉ុន្តែខ្លាចជាងគេរឿងពីការចិត្តហ្នឹងហ្មងពីការចិត្តហ្នឹងគឺងងឹតឆឹងហ្មងណាទៅណាមិនរួចទេរឿងពីការចិត្តហ្នឹងវាពីការទាំងអស់លែងធ្វើកុសលឯកាហើយបុគ្គលទី4ញាតាទៅមកតមៈប្រាយីណូបានន័យថាមកងឹតទៅវិញងឹត
មកមឆាតតិមិនយល់បនកសលហើយគ្មានអាចារ្យណាគ្រូណាបដៅព្រះអង្គបានទេតែខ្មែរយើងច្រើននិយាយចឹងមិនដូចព្រះគ្មានគ្រូអាចារ្យណាបដៅព្រះអង្គបានហ្នឹងគឺព្រះអង្គលោកត្រាស់ដល់សច្ចៈធម៌ឯងប៉ុន្តែមនុស្សនេះមនុស្សដែលប្រកបដោយមឆាតតិហេតុអីបាទខ្មែរយើងច្រើននិយាយថាឲ្យកុំនិយាយគាត់ហ្នឹងគ្មានគ្រូអាចារ្យណាបដៅព្រះអង្គបានទេហើយចាំមិនក៏ប្រៀបអញ្ចឹងលោកចង់និយាយថាបើគ្មានគ្រូអាចារ្យណាបដៅព្រះអង្គបានហ្នឹងមិនយើងនឹងអ្នកត្រាស់ដឹងទេគឺមកយើងនឹងគ្មានបុគ្គលណាបដៅកើតប្រាប់ថាមនុស្សល្បឹងរឹងរូសមនុស្សមឆាតតិដែលគេកែមិនឡើងបានតែចាស់ចាស់យើងថាមនុស្សហ្នឹងគេថាមិនបាច់ទៅបដៅឯងគាត់ហ្នឹងគ្មានគ្រូអាចារ្យណាបដៅគាត់ទេគ្មានគ្រូអាចារ្យណាបដៅព្រះអង្គបានទេនៅខ្មែរយើងពោលឡើងចុះណាហើយនិយាយក៏មិនស្ដាប់និយាយក៏មិនតាមដែរបាច់និយាយទេគឺមាននៅការងងឹតងងឹតមកងឹតទៅក៏ងងឹតហើយសាទិជនសម្រាប់ពុទ្ធបរិស័ទទាំងអស់ពិចារណាមើលខ្លួនឯងទៅតើតើជាប្រភេទចម្ពោះមួយណាក្នុងចំណោមចម្ពោះទាំង4ហ្នឹងចម្ពោះទាំង4ហ្នឹងរឿងតតិឲ្យយល់ហើយព្រះលោកឲ្យយល់ប៉ុន្តែឲ្យយល់ត្រូវកុំឲ្យយល់ខុសតើការណាយល់ខុសគឺរមែងនាំមនុស្សសេចក្តីទុកហើយអត់នាំមនុស្សសេចក្តីសុខហើយកុមារាបុនលេងសួរថាយើងយកមកគិតមកវិញថាតើជាបុគ្គលប្រភេទណាបើយើងពិចារណាទៅគឺជាបុគ្គលប្រភេទគឺចោតិចោតិបរាជិណោមិនមែនជាបុគ្គលប្រភេទតមោតមៈបរាជិណោឬក៏តមោចោតិបរាជិណោឯទេព្រោះអីព្រោះទី1បុគ្គលដែលមកភ្លឺទៅវិញភ្លឺយើងចំណាំមើលអញ្ចឹងទី1កើតក្នុងកំណើតណាជាបុគ្គលមានចិត្តមានកំណត់ចេះធ្វើបន់ធ្វើកុសលកើតទូបីมันមានចិត្តកំណត់ខ្លួនឯងធ្វើបន់ធ្វើកុសលកើតក្នុងត្រកូលជាសមាតតិមានការយល់ឃើញត្រូវចេះធ្វើបន់ចេះធ្វើកុសលខ្លួនឯងក៏ចេះធ្វើបន់ចេះធ្វើកុសលហើយចុះបើសិនជាមកភ្លឺហើយចុះមិនក៏ឆាប់ស្លាប់មែនសាទិជនសម្រាប់ពុទ្ធបរិស័ទបុគ្គលខ្លះកើតមកមិនមែនកើតមកសម្រាប់សន្សំនៅសេចក្តីទុកទេសាទិជនបុគ្គលខ្លះគេកើតមកសម្រាប់ទទួលតែផលកម្មរបស់គេហើយគេត្រូវអស់កម្មរបស់គេទៅវិញហើយណាអស់កម្មរបស់គេបានន័យថាគេត្រូវមកទទួលតែកម្មនឹងជាជាតិរបស់គេនឹងហើយគេផុតពីនឹងទៅគេទៅកាឋានសួគ៌វិញនេះអាហ្នឹងចឹងហើយចឹងហើយបាននិទាននៅក្នុងសម័យកាលពីកណ្ដាលមកនិយាយអំពីសត្វប្រពែសត្វប្រពែនៅក្នុងសម័យកាលខាងដើមហ្នឹងគឺមានបរិះម្នាក់គាត់ត្រៀមម្នាក់ហ្នឹងគឺគាត់ពេញចិត្តត្រេកអរជ្រះថ្លាជាមួយពួកព្រាហ្មណ៍ពួកអាចិលកៈគាត់ជឿលើសាសនាពួកព្រាហ្មណ៍អាចិលកៈអត់ជឿលើពុទ្ធសាសនាទេហើយកម្មវិធីគេហ្នឹងកាលណាដែលគេរៀបចំម្ដងគេត្រូវសម្លាប់សត្វហើយសម្លាប់សត្វប្រពែសម្លាប់សត្វជៀមសម្លាប់សត្វអីផ្សេងៗសម្រាប់រៀបចំគ្រឿងសក្ការៈបូជាកណាចារពួកព្រាហ្មណ៍ពួកអាចិលកៈហ្នឹងហើយដល់តែអញ្ចឹងគេរៀបចំពិធីជប់លៀងនៅផ្ទះគេទៅអញ្ជើញអាចារព្រាហ្មណ៍គេហ្នឹងមកហើយដល់តែអញ្ចឹងទៅល្ងាចឡើងចាប់ផ្ដើមសំលៀងកបិតទុកឲ្យមុតទៅហើយ
អានតែព្រលឹមឡើងហ្នឹងអានតែអាកកបពែហ្នឹងសម្រាប់យកទៅថ្វាយព្រាមណាចារបស់គេហ្នឹងកណាចារគេហ្នឹងគេជាអាចារគេហ្នឹងហើយដល់ដល់កំពង់សលៀងកបាត់ហ្នឹងសលៀងក្បែរនឹងសត្វពពែហ្នឹងសលៀងក្រោកក្រាក់ក្រោកក្រាក់អញបានហើយពពែឯងព្រលឹមឡើងដឹងតែទៅហើយគេគិតក្នុងចិត្តអញ្ចឹងសលៀងក្រោកក្រាក់ក្រោកក្រាក់ទៅពពែហ្នឹងគេដឹងហើយដល់អញ្ចឹងទៅពពែហ្នឹងគេថាទោះបីអ្នកឯងមិនសម្លាប់ខ្ញុំក៏ដោយថ្ងៃស្អែកហ្នឹងក៏ខ្ញុំត្រូវតែស្លាប់ដែរហើយព្រាមហ្នឹងក៏សួរអីមិនក៏អ្នកឯងនិយាយអញ្ចឹងថាហេតុបានខ្ញុំនិយាយអញ្ចឹងមកពីខ្ញុំមានកម្មរបស់ខ្ញុំត្រូវទទួលហើយខ្ញុំតែស្លាប់ហ្នឹងគឺថ្ងៃស្អែកហ្នឹងគឺត្រូវរន្ទះបាញ់ដាច់ក្បាលស្លាប់ហើយខ្ញុំថ្ងៃស្អែកហើយការស្លាប់របស់ខ្ញុំហ្នឹងគឺ500ជាតិនឹងជាតិហ្នឹងហើយស្រាប់តែលឺអញ្ចឹងភ័យមកហីមកអញ្ចឹងរឿងហ្នឹងវាយ៉ាងម៉េចក៏សួរថាមនាលព្រាមខ្ញុំណាកាលពីមុនក៏ដូចអ្នកអញ្ចឹងរាប់អានតកូលព្រាមរៀបពិធីម្ដងម្ដងដើម្បីចង់ឲ្យគេឆ្ងាញ់ដើម្បីចង់លើកមុខលើកមាត់សក់ចិត្តទៅសម្លាប់សត្វសក់ចិត្តទៅរកសត្វមកសម្លាប់ដើម្បីបំពេញចិត្តគេប៉ុន្តែมันបានគិតពីខ្លួនឯងទៅរងតុកតុកគេហូបអស់គេទៅផ្ទះអស់ខ្ញុំនៅរងតុកតុកខ្ញុំសម្លាប់ពពែប្រជាមុនធ្វើមហោបដោយតែឯងកំពុងតែកម្រងអញ្ចឹងសម្រាប់ទៅឲ្យមិត្តភ័ក្តិពួកព្រាមទាំងឡាយពិសាស្លាប់ទៅកាលណាតកើតក្នុងនរកហើយមកកើតជានរកមកវិញកើតជាសត្វគ្រាន់តែត្រូវស្លាប់ដោយរន្ទះបាញ់ដាច់កកហ្នឹងគឺ49ជាតិហើយ449ហើយជាតិនេះគឺជាជាតិ500នៃខ្ញុំដែលត្រូវស្លាប់ហើយហើយថ្ងៃហ្នឹងទោះបីតែអ្នកឯងមិនសម្លាប់ខ្ញុំក៏ខ្ញុំត្រូវតែស្លាប់ដូចគ្នាដែរនោះលើអញ្ចឹងភ័យមកកវត្តកបាត់ចោលហេមិនកើតទេអញ្ចឹងឯងដើម្បីសេចក្តីសុខចិនដតីដើម្បីឲ្យគេដើម្បីឃើញប្រយោជន៍ដល់គេដើម្បីតែសេចក្តីឆ្អែតគេសុខចិត្តធ្វើបាបខ្លួនឯងមិនកើតទេអញ្ចឹងអញឈប់អត់សម្លាប់ព្រលឹមឡើងរន្ទះបាញ់មែនបាញ់សត្វប្រពេនឹងស្លាប់ហើយសត្វពពែនឹងស្លាប់ទៅផុតពីជាតិនឹងវាអស់កម្មត្រូវកើតជាមនុស្សវិញទៅណាអញ្ចឹងបានថារឿងជីវិតរបស់មនុស្សយើងពេលខ្លះជាប់កម្មពីអតីតមកហើយពេលខ្លះគេត្រូវមកសោយកម្មគេគេមិនមកធ្វើកម្មទេត្រូវមកសោយផលកម្មគេអស់កម្មគេប៉ុណ្ណឹងគឺគេត្រូវផុតទុករបស់គេគេតកាឋានសួគ៌ហើយកម្មារាកម្មារាបុណ្យលេងនេះគឺយើងមានសំណាងហើយយើងត្រូវពិចារណាសំណាងអាម៉េចទី1នៅរស់ក៏មានចិត្តបំកុសលចិត្តនឹងស្លាប់ក៏មានយាយតាមកឲ្យធัวអញ្ចឹងគេមានផ្លូវរបស់គេហើយគេទៅបដិសន្ធិនៅក្នុងទីដ៏សំគូរបស់គេហើយអញ្ចឹងនៅតែយើងទេដែលកំពុងតែការទុកអញ្ចឹងអ្វីដែលយើងត្រូវគិតអត់មានអីត្រូវសោយសោកការទុកទេគឺមានតែបំពេញសេចក្តីល្អមនុស្ស
វាមិនសំខាន់រស់វែងរស់យូរទេសាទជនអ្វីដែលសំខាន់មនុស្សរស់វែងរស់យូរគឺអាស្រ័យរឿងសេចក្តីល្អតែប៉ុណ្ណោះព្រះសម្មាសម្ពុទ្ធលោកសម្ដែងឲ្យថាមនុស្សរស់នៅប្រព្រឹត្តសេចក្តីល្អរស់តែមួយថ្ងៃប្រសើរជាងជនពាលរស់100ឆ្នាំបុគ្គលដែលបានធ្វើសេចក្តីល្អត្រឹមតែមួយឆ្នាំទោះបីបុគ្គលពាលរស់មួយអសង្ខ័យក៏មិនស្មើនឹងបុគ្គលដែលធ្វើសេចក្តីល្អមួយឆ្នាំដែរហើយញាតិញោមពុទ្ធបរិស័ទយកមួយណាឥឡូវបានធ្វើសេចក្តីល្អរស់តែមួយថ្ងៃហើយស្លាប់ទៅការឋានសួគ៌ហើយរស់មក100ឆ្នាំឬក៏1000ឆ្នាំប៉ុន្តែរស់ធ្វើតាបានស្លាប់ទៅហើយតកើតនរកប្រែតសុរកាយទេរឆានទៀតឥឡូវយកមួយណាឥឡូវអាត្មាសួរទាំងអស់គ្នាបាទសម្រាប់ចិត្តទៅផ្លូវណាឥឡូវហ៎យកមួយថ្ងៃស្លាប់រួចចាកទុកឬក៏រស់នៅ100 1000ឆ្នាំធ្វើអំពើបាបអ្នកពិចារណាមើលអញ្ចឹងមនុស្សដែលមានតម្លៃរស់តែមួយថ្ងៃក៏ដោយក៏មានន័យដែរប៉ុន្តែមនុស្សដែលមិនបានបំពេញសេចក្តីល្អធ្វើអំពើបាបទោះបីរស់100ឆ្នាំក៏ដោយ1000ឆ្នាំក៏ដោយឬក៏រស់ដល់តែឆេះផែនដីនេះក៏ដោយក៏អត់បានការប្រយោជន៍ដែរគេថាបុគ្គលរស់ដូចស្លាប់មានតែសម្បកកាយខាងក្រៅប៉ុន្តែចិត្តកំណត់ស្លាប់បាត់ទៅហើយធៀបតាដល់ពេលអស់ដង្ហើមពេលណាយមរាជយមបាលពួកកកយកទៅនរកប្រែតោះអញ្ចឹងហើយមនុស្សរឿងរស់យូរនឹងឆាប់វាមិនសំខាន់ទេព្រះលោកថាសំខាន់រឿងរស់មនុស្សចេះធ្វើសេចក្តីល្អអាហ្នឹងជាតម្លៃរបស់យើងពិតប្រាកដអញ្ចឹងសេចក្តីល្អរបស់មនុស្សឬក៏យើងហៅថាមនុស្សពិតជាមនុស្សគឺមនុស្សចេះធ្វើសេចក្តីល្អអញ្ចឹងកុមារាបុនលេងស្មែឪមែនអ្នកគួរអត្រអីណាហើយចោះហេតុអីបានត្រូវកើតជួបអញ្ចឹងនឹងយើងគិតពិចារណាម្ដងតាំងគិតទៀតហ៎ធ្វើបន់អស់ច្រើនធ្វើកសាលមកកណោបន់ជួយណាអាយុខ្លីនៅងាប់ឆាប់ទៀតហើយថាធ្វើបន់អាយុវែងអីនឹងមកពីយើងអត់យល់កម្មទាំងឡាយវាចែកជាប្រភេទវាមានសំបីតតោសគេហ្នឹងក៏គេមានដែរសាធារណជនមិនបាច់យើងគិតច្រើនទេសំបីតច្បាប់បច្ចុប្បន្នវាមានតោអីតោមកឈឹងតោលហុតោក្រិតណែអញ្ចឹងតោវាមានប្រភេទតោលហុឬក៏តោមកឈឹងគេអាចស្រួលបានតោក្រិតមិនអាចលើកលែងបានទេអញ្ចឹងអត់ទេយ៉ាងណាកម្មរបស់មនុស្សយើងកម្មខ្លះអាចធ្វើកិច្ចអាចជួយរំដោះបានព្រោះកម្មហ្នឹងវាស្រាលអាចជួយបានប៉ុន្តែកម្មនឹងវាចូលជាកម្មគរុកម្មណែគរុកម្មនោះបានតែកម្មធ្ងន់มันអាចជាផុតมันអាចរត់រួចបានទេទោះបីរត់ទៅណាក៏ដោយมันថារត់ចូលពីងដូចយាយខ្លាស្មាតឡប់លឿនហើយចោះសេចក្តីស្លាប់គាត់ថាម៉េចរត់ចូលបន្ទប់បាត់ជីវិតឲ្យចិត្តទៅលែងអីហ៎មិនអញ្ចឹងរត់ចូលពីងហើយហើយធ្វើមកសេចក្តីស្លាប់នឹងរត់រួចអត់ទេយើងមើលសពប្រពុតមកសាធិជនបៃតាក្មេងផងបានតែបទុះព្រះអង្គជេរប្រមាថព្រះហើយរាំងផ្លូវព្រះមិនឲ្យគោចោមបាត់ឯបានរឿងព្រះព្រះលោកថាអូសពពុតនឹងធ្វើអំពើអាក្រក់ប៉ុណ្ណឹង7ថ្ងៃទៀតពធនេះសោបបានតែលើតាម7ថ្ងៃទៀតពធនេះសោបអាខ្លួនឯងជាស្ដេចអាខ្លួនឯងមានអំណាច
ឲ្យអាម៉ាតនាំគ្នាធ្វើប្រសាន7ជាន់មុនឲ្យមុន7ថ្ងៃទៀតហើយមុនឲ្យឡើងទៅប្រសាទជាន់ទី7រួចផ្ដែផ្ដាំគ្រប់អាម៉ាតសេនាទាំងអស់ថាអញនៅប្រសាទជាន់ទី7បើឃើញថ្ងៃទី7មកដល់អាណាឃើញអញចុះមកត្រូវចាប់អញបោះឡើងទៅលើវិញហាមឃាត់កុំឲ្យអញចុះមកក្រោមស្អាតអាជ្ញាស្ដេចយល់ហើយដល់ដល់ព្រះអស្ចារ្យថ្ងៃទី7កម្មនឹងទៅឲ្យផលដែរសេះរបស់ស្ដេចនឹងសេះកើតកូនទៅវិញសេះជាទីស្រឡាញ់ជាទីពេញចិត្តណាសេះហ្នឹងដល់តែកើតកូនអាម៉ាតនាំដំណឹងទៅប្រាប់បពុតសមតិទេព្រះអង្គម្ចាស់ហើយសេះរបស់ព្រះអង្គចិត្តកើតកូនហើយអីអញ្ចឹងបានអញទៅមើលនេះសិនចុះតាំងតាំងមកអាម៉ាតនាយយាមទ្វារទាំងប្រមាណគ្មានអាណាមួយនឹកឃើញចាប់ឡើងទៅលើចាប់បោះបញ្ជូនមកក្រុមអត់អស់នេះនេះកម្មនឹងបង្វែរអញ្ចឹងសាធិជនអត់មានអាចរត់រួចបានទេព្រោះកម្មនឹងមិនដូវទទួលចុះគេកម្មទី1ទី2មកបោះមិនមែនបោះឡើងឯងផ្ដាំគេថាបើឃើញអញចុះមកទៅទាញអញឡើងទៅលើបោះអញឡើងទៅលើវិញមានទេគ្រាន់តែឃើញមកបញ្ជូនចុះក្រុមទាំងអស់តែវាបញ្ជាក់គ្នាមកវិញគាត់តែចុះមកដល់ផែនដីគាត់នឹងដាក់ជើងជន់នឹងផែនដីកាលណាទៅប្រធូននេះសោកបាត់ទៅនេះឃើញទេនឹងហើយគឺកម្មនឹងវាមិនអាចជៀសផុតបានទេគឺត្រូវតែទទួលប៉ុន្តែកម្មមួយកម្មថ្មីកម្មមួយកម្មចាស់កម្មចាស់ដែលត្រូវឲ្យផលដើម្បីអស់ទុក្ខកម្មមួយកម្មថ្មីសាងដើម្បីសេចក្តីទុក្ខអញ្ចឹងយើងពិចារណាទាំងអស់គ្នាត្រង់ហ្នឹងអញ្ចឹងហើយបាននិយាយលោកតាត្រូវគិតរឿងសេចក្តីស្លាប់ហ្នឹងកុំនៅខ្លាចស្លាប់ជួនកាលឲ្យតែគេឮតែរឿងស្លាប់ហ្នឹងកុំឲ្យនិយាយច្រើនពេករឿងស្លាប់ស្លាប់ងាប់ងាប់ហ្នឹងវាពាក្យអពមង្គលពាក្យមិនល្អហើយពាក្យមិនល្អឯងពាក្យថាស្លាប់ហ្នឹងហើយថាមិនល្អមកថាស្លាប់ស្លាប់ហ្នឹងក្រែងនៅងាប់ទៅហើយខ្លះទៀតបើនិយាយថាស្លាប់ទៅថាកុំនិយាយអញ្ចឹងនាំប្រមាថជីវិតខ្លួនឯងខ្លះនិយាយអញ្ចឹងទៅទៀតហើយបើយើងគិតថាយើងនិយាយនឹងវាស្លាប់តាមមាត់អញ្ចឹងយើងនាំគ្នាទៅទិញរស់វិញទៅកុំឲ្យស្លាប់ទៅបើគិតថាវាស័ក្តិសិទ្ធតាមមាត់មែនទេលោកយាយលោកតាអង្គុយទៅទិញរស់វិញទៅកុំស្លាប់ទៅវាបានតាមមាត់យើងហើយអត់វាហត់ទេអញ្ចឹងមកតែពីយើងនឹងគឺមកពីអីមកពីភ័យខ្លាចសេចក្តីស្លាប់ដល់ទៅលឺពាក្យស្លាប់មិនចង់លឺហើយតាមពិតទៅព្រះហ្នឹងលោកឲ្យយើងគិតពីរឿងស្លាប់ហ្នឹងឲ្យញឹកបន្តិចអាម៉េចបានថាអញ្ចឹងព្រោះយើងវាត្រូវតែស្លាប់ហ្នឹងហើយហើយគិតរឿងស្លាប់បន្តិចទៅវាយ៉ាងម៉េចមិនសូវប្រមាថដល់ថាអញត្រូវតែស្លាប់ហើយមិនដឹងថ្ងៃណាស្លាប់ចោលកូនមិនដឹងថ្ងៃណាស្លាប់ចោលផ្ទះមិនដឹងថ្ងៃណាស្លាប់ចោលប្តីស្លាប់ចោលប្រពន្ធមិនដឹងថ្ងៃណាស្លាប់ចោលញាតិមិនដឹងថ្ងៃណាស្លាប់ចោលស្រែចការអញ្ចឹងអញមិនដឹងស្លាប់ថ្ងៃណាខំប្រឹងធ្វើបុណ្យធ្វើកុសលឲ្យហើយមិនដឹងថាជីវិតវាមិនទៀងទេមែនទេលោកយាយចាំអត់ទេចាណាមើលហើយមានតែពិចារណាខ្លួនឯងចាំអត់ទេបាទគ្មានទេដឹងថាគិតថាអញបែររស់យូរហើយគ្រប់គ្រាហ្នឹងថ្ងៃថ្ងៃចិត្តខំប្រឹងឲ្យធ្វើស្រែធ្វើចការរកស៊ីមិនដឹងថាថ្ងៃណាស្លាប់ទេដល់តែពេលចាប់ដោតតុងសវឹងឡើងអញងាប់បាត់ហើយតាំងធ្វើឯងដូចត្រង់ខ្យាក់ផ្អើលបាទតាមពិតសេចក្តីស្លាប់ហ្នឹងវានៅជាប់តែខ្លួនហ្នឹងវាចាំតែពេលតែហើយយើងអត់បានគិតអញ្ចឹងបានអ្នកខ្លះថាសុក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 ថាអីតែពេលបាត់ហ្នឹងថ្ងៃមុនឃើញជីមតសុកសុកថាតែនេះតែវាអត់ទៀងអញ្ចឹងនិយាយលោកតាហើយនៅផ្ទះនេះជាពិចារណាបន្តិចទៅ
ងើយមើលពីដានទាំងទាំងអញហើយទាំងដល់ថ្ងៃណាគេសែងចេញពីផ្ទះហ្នឹងទេអញឃើញគេស្លាប់ណាណាຕົកផ្ទះទេសែងទៅដុតទៅកប់ទាំងអស់អញថ្ងៃណាដល់គេសែងយកទៅដុតយកទៅកប់ហ្នឹងគេទេនេះរៀនពិចារណាខ្លះទៅដើម្បីដោះចិត្តចំពាក់អញ្ចឹងអត់ទេមានពិចារណាទេតែពិចារណាទៅយើងទៅខាងមុខខាងក្រោយហ្នឹងគឺវាដូចតែគ្នាទេអ្នកដែលស្លាប់មុននឹងស្លាប់ក្រោយហ្នឹងនោះទីបំផុតគឺត្រូវសែងចេញយកទៅទីដុតទីកប់ដូចគ្នាវាសែងពេញនិយមឯងដូចយាយណានិយមខាងដុតក៏ដុតទៅយាយណានិយមខាងកប់ក៏កប់ទៅអញ្ចឹងហើយលោកយាយហើយយាយតាណានិយមខាងក្បាត់ទឹកទលេក៏ក្បាត់ទៅបានគេមកក្បាត់ទេខូចទឹកគេមិនអញ្ចឹងហើយឥឡូវហ្នឹងគេមិនសូវកប់ទៅទៀតគេច្រើនតែដុតរកកប់ទៅវាខាតដីគេទៀតរត់ធ្វើអីមិនសូវបានអញ្ចឹងដុតទៅស្រួលប៉ុន្តែយើងកិច្ចដុតតាមគាត់ទៅកិច្ចបូជានឹងវាស្រួលនឹងហើយទោះបីវាមិនខាតចំណាញ់ទេប៉ុន្តែវាស្រួលតាមថាទី1បានធៀបទុកដាក់ដល់មានកន្លែងល្អធ្វើចែកដីទុកបើដាក់នៅក្នុងផែនដីកប់វិញជួងកាលសត្វទៅជួងនងដាក់ទៅជួងអាចដាក់យកការមនុស្សជួងអាចដាក់ក៏មានដែរកុំទៅចាំបាយសត្វទេមែនទេវាណាណាទៅអង្គុយធ្វើផ្ទះយាមភ្នោក្នុងនេះມັນអញ្ចឹងហើយបើបូជាទៅដាក់ធៀបល្អមានដាក់ចែកដីមានដាក់កោតអីដាក់នៅផ្ទះឬក៏ដាក់ចែកដីវត្តគោរពបូជាទោះបីមិនបានទៅមួយឆ្នាំទៅម្ដងក៏ដោយក៏នៅតែនៅល្អហើយបើនៅអង្គបវិញគ្មានណាទៅថែសាទេអញ្ចឹងអត់ទេលោកយាយប៉ណ្ណឹងវាតាមតម្លប់ទេស្រីយើងជ្រើសរើសទៅបាទស្មាជ្រើសរើសខ្លួនឯងរួចហើយដឹងតែឲ្យគេដុតហើយមិនទុកអីនាំប្របាអីទេព្រោះមិនក្រោយណាតែគាស់មកដុតវាអដាលចាំដុតទៅឲ្យតបទៅស្រួលជាងມັນអញ្ចឹងអាចទៅដល់ខួបតាំងតគាស់មកទៀតខាតទៅពេលអញ្ចឹងដុតទៅឲ្យទៅវាមិនស្រួលហើយដុតហ្នឹងមកគេមើលចាំទុកបថយភ្លើងទុកហ្នឹងក៏ថាឆ្អឹងហ្នឹងក៏មិនសល់ដែរទៅផេះខ្ទេចអស់ហ្នឹងតែញ៉ាំមនុស្សយើងមានអីអញ្ចឹងបានថាអ្វីដែលយើងមានគឺតែបន់កុសលនឹងឯងសេចក្តីល្អអក្រក់នឹងឯងដែលជាប់តាមយើងអញ្ចឹងយើងគប្បីពិចារណាទាំងអស់គ្នានៅចំណុចទាំងអស់ហ្នឹងហើយខំប្រឹងបំពេញបន់កុសលឡើងវិញហើយត្រូវចេះមានធម៌ក្នុងខ្លួនទាំងអស់គ្នាឡើងវិញមានតែធម៌ហ្នឹងឯងដែលធ្វើឲ្យយើងបានសុខហើយយើងអ្នកកាន់ពុទ្ធសាសនាច្រើនណាស់លោកយាយអើយអាត្មាគេតែអង្គុយគិតទៅប្រទេសខ្មែរសិតអើយកាន់ពុទ្ធសាសនាសិតតែ95ឬក៏90%ប៉ណ្ណបសួរមិនដឹងពុទ្ធសាសនាបែរមុខទៅទិសណាទេហើយសួរសិតតែកាន់ពុទ្ធសាសនាហើយសិតតែអ្នកទៅបន់ប៉ណ្ណសួរបន់ធ្វើម៉េចទៅបានបន់ហេជាធ្វើតាមជីដូនជីតាហ្នឹងហើយធ្វើតាមជីដូនជីតាហ្នឹងមកចេះជីដូនជីតាកាច់ប្រកាច់អស់មិនចេះដឹងអីសោះធ្វើបន់ក្នុងពុទ្ធសាសនាហើយដល់តែធ្វើបន់យូរយូរទៅគិតតែវាឆ្លោះតែគ្នាហើយព្រះឯណាបដៅយើងឲ្យឆ្លោះគ្នានោះມັນចាំសាទៅជនព្រះតែមានសម្ដែងឲ្យយើងចេះធ្វើសេចក្តីល្អចេះធ្វើប្រយោជន៍សេចក្តីល្អដោយកាយវាចាចិត្តកាយល្អវាចាល្អចិត្តល្អហើយយើងនេះអ្នកកាន់ពុទ្ធសាសនាមានកាន់តាមព្រះឲ្យអត់ពុទ្ធសាសនាថាហើយយើងគិតតែពីធ្វើអក្រក់គិតតែពីបៀតបៀនគិតតែពីញេញញងគ្នាគិតតែពីចេបចោគ្នាគិតតែពីអេកអូចដាក់គ្នា
ណាគ្រាប់បរមន្ណនោមសមាគ្រាប់បូនគ្រាប់បែបហ្នឹងទេលោកយាយលោកតាណាគ្រាប់បរមន្ណនោមមេស៊ីលអីហ្នឹងມັນប្រកែកទេអាគ្រាប់បូនឯងអាគ្រាប់បូនហ្នឹងហើយបានតែបាញ់ភ្លុកទឹកភ្លុកដីមកពីរឿងអីមកពីរឿងសម្ដីអាក្រក់ហ្នឹងហើយសម្ដីញុះញង់គ្នាសម្ដីចាក់ដោតគ្នាណាសាធុជនជុំកាលគ្រួសារហ្នឹងណានៅសក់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 ជុំកាលគ្មានរឿងអីសោះដាល់តែតែគេញឹកញឹកបានមកវិញឆ្លួគ្នាតែខ្លួនឯងទឹងឯមកទៅអីវាមកពីគ្រាប់បូនហ្នឹងវាបាញ់វាចងាយមកមកដល់ផ្ទះខ្លាចទូបឹងឆ្លួគ្នាជុំកាលប្តីឆ្លួប្រពន្ធជុំកាលប្រពន្ធឆ្លួប្តីវាមកពីអីវាមកពីគ្រាប់បូនហ្នឹងអីវត្តអារាមហ្នឹងក៏ចាំយកការឆ្លោះគ្នាលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទឆ្លោះគ្នាមកពីអីបូនដាក់គ្នាអាគ្រាប់បូនហ្នឹងបណ្ដាបូនដាក់គ្នាព្រោះអានេះអញ្ចេះអានោះចោះអានេះអញ្ចេះអានោះចោះអានោះអញ្ចេះអានោះចោះយូរទឹងឃើញទេហើយអានោះអញ្ចេះអានោះចោះអីយើងសិតតែពុទ្ធសាសនាដូចគ្នាតែមានអីអានោះអញ្ចេះអានោះចោះມັນអញ្ចឹងបើយើងគិតអានេះអញ្ចេះអានោះចោះយើងគិតអញ្ចេះយើងគិតថានេះជាសប្បុរសនេះជាជនអសប្បុរសនេះឲ្យឃើញអញ្ចឹងវិញកុំឃើញអានេះចេះអានោះចុះឃើញគេនឹងវាមិនកើតកោនរបស់ម្នាក់ឯងដល់រហូតគេនឹងវាមិនល្អឯងល្អរហូតអត់ទេយើងក៏មានកំណត់អញ្ចឹងកើតជាមនុស្សអញ្ចឹងបានមនុស្សវាខុសពីសត្វសត្វវាមានតែសញ្ញាតែ3ទេមនុស្សវាមានសញ្ញា4សត្វមានជីវតៈសញ្ញាអាហារសញ្ញាកម្មសញ្ញាមនុស្សមានសញ្ញា4ជីវតៈសញ្ញាអាហារសញ្ញាកម្មសញ្ញានិងធម្មសញ្ញាសត្វដែលមានតែជីវិតរស់នៅមានតែបរិភពអាហារតាមសត្វទៅសត្វគោស៊ីស្មៅក្របីស៊ីស្មៅសត្វចាបស៊ីអីចឹងទៅតាមប្រភេទវាទៅហើយវាមានប្តីមានប្រពន្ធដូចយើងដែរវាមានកម្មសញ្ញាដែរតើប៉ិនវាមិនសូវចេះស្គាល់ខុសត្រូវមិនដឹងខុសត្រូវអីទេមិនចេះពិចារណាអីទេសត្វវាអត់ចេះពិចារណាហេតុល្អអាក្រក់ទេសាទុជនប៉ុន្តែវាមានសញ្ញាការចំណាំយើងមើលចំឆ្កែសាទុជនចំឆ្កែបើកាលណាតាណាចេះមានមេត្តាដល់វាដាក់បាយឲ្យស៊ីស្រឡាញ់មិនដែលវាយយើងវាចូលចិត្តហ្នឹងប៉ុន្តែបើឃើញតែណាមួយអាសាវាយវាគាត់នឹងឃើញវាអត់ទៅក្បែរទេចុះហេតុអីសត្វវាអត់មានធម្មសញ្ញាមិនក៏វាដឹងថាវាមានសញ្ញាសម្រាប់ចាំចាំអានេះវាយអញអានោះវាយអញអញ្ចឹងបានសត្វវាចំណាំព្រះវាមានសញ្ញាវាគ្រាន់តែវាអត់មានការពិចារណាអានោះអញ្ចឹងហ៎ហើយមនុស្សយើងមានជីវតៈសញ្ញាជីវិតរស់នៅដូចគ្នាជីវិតមួយដូចគ្នាទេគ្មានណាមានជីវិតពីរទេសារជីវិតមួយដូចគ្នាមានអាហារសញ្ញាហូបបាយដូចគ្នាទេទោះបីហូបកាទៀវក៏ដោយហូបនំបញ្ចុកក៏ដោយហូបនំប៉័ងក៏ដោយហូបមីក៏ដោយវាជាអាហារទាំងអស់ដើម្បីចិញ្ចឹមជីវិតកម្មសញ្ញាមានកូនមានប្តីមានប្រពន្ធចេះស្រឡាញ់ចេះមានស្នេហាធម្មសញ្ញាទី4មនុស្សមាននៅពិចារណាញាណចេះពិចារណាហេតុល្អអាក្រក់អាហ្នឹងបានគេហៅថាមនុស្សអញ្ចឹងហើយបើកាលណាមនុស្សណាដែលគ្មានធម្មសញ្ញាចូលចិត្តត្រូវអក្រក់ធ្វើបាបច្រើនគេមហាមនុស្សទេបើហៅមនុស្សប្រាក់លោកថាបើហៅមនុស្សមនុស្សអីបើមនុស្សណាពេញចិត្តបៀតបៀនពេញចិត្តធ្វើអក្រក់គេហៅថាមនុស្សសនិរយកោមនុស្សនរោមនុស្សដែរបើមនុស្សហ្នឹងមនុស្សដូចសត្វនរោ
កាយជាមនុស្សបញ្ចិតជានរោអានឹងស្លាប់ទៅទៅនរោហើយមនុស្សសតិរឆាណោមនុស្សអត់ចេះស្គាល់ពិចារណាមិនស្គាល់គុណមិនស្គាល់ទោសមិនស្គាល់គុណម៉ែឪមិនស្គាល់គុណគ្រូអាចារ្យចេះតែធ្វើអំពើពាលាអាស័យលោកហៅថាមនុស្សសតិរឆាណោស្គាល់គុណទោសទេមនុស្សសពេតោណាមនុស្សសពេតោហ្នឹងគឺមនុស្សលោភៈកាយជាមនុស្សបាចិត្តអត់ឃ្លានចម្ពាក់មានក្រត់បណ្ណាក៏ដោយក៏នៅតែឃ្លានដែរដូចសត្វប្រែតអញ្ចឹងហើយមិនចេះធ្វើបន់កសលអីទេហើយមនុស្សទី4គេថាមនុស្សសះមនុស្សសោមនុស្សបច្ចិមនុស្សគឺមនុស្សមានធម្មសញ្ញាហ្នឹងហើយហើយមនុស្សសតេវោមនុស្សមានសិលមានសទ្ធាមានចាកៈមានចាកៈមានសតបញ្ញាហើយលោកយាយលោកតាជើទៅប្រភេទមនុស្សណាកើតជាមនុស្សមិនថាពុតបោសັດទេប្រសង់ក៏ដោយយាយតាក៏ដោយលោកអាចារ្យក៏ដោយបើអាចារ្យធ្វើបាបអាចារ្យហ្នឹងក៏អាចារ្យនោះដែរណែមិនអាចធ្វើអាចារ្យឲ្យបាបចូលទេអត់ទេធ្វើមិនស្រួលអាចារ្យបាបធ្ងន់ជាងគេផងព្រោះនាំគេតាមផ្លូវខុសតែអនុរូបច្រើនជាងគេលោកក៏ចឹងដែរតកាលណាមិនគោរពប្រតិបត្តិត្រឹមត្រូវធម៌វិន័យទេវាទៅជាអីបុឧបទុសិកាទ្រុសលទ្រុសាសនាវាទៅលោកសង្ឃរੂដូចគ្នាដល់លោកសង្ឃប្រែតដូចគ្នាដល់ណាអញ្ចឹងវាទៅទាំងអស់គ្នាព្រោះបាបហ្នឹងអត់មានហើយបុកឯងតែធ្វើល្អល្អភ្លើងជាធម្មជាតិក្តៅមិនថាលោកយាយទៅលោកគេក៏ក្តៅលោកតាទៅលោកឬក៏លោកអាចារ្យទៅលោកឬក៏ប្រសង្ឃទៅលោកឯងកដៅដូចតែព្រេដល់សាកមើលឥឡូវហ្នឹងឥឡូវដាក់ភ្លើងទៀនអាចឬក៏ភ្លើងចកៀងអាចទៅចាប់ទាំងយាយទាំងតាទាំងលោកកដៅឯងរលាកដៃឯងហើយចាំបដាក់ទឹកលោកទឹកបជាឯងតិចយ៉ាងណាបាបបុគ្គលមិនថាជាកុហកមិនថាជាបព្វចិត្តមិនថាណាទេតែធ្វើគឺត្រូវតែទទួលដូចគ្នាហ្នឹងអញ្ចឹងហើយយើងអ្នកកាន់ពុទ្ធសាសនាអាវាតព្រះហាមឲ្យតែសាបបាបសាករណាហាមឲ្យទេបាបកុសលៈសោប្រសੰបទាឲ្យធ្វើសេចក្តីល្អសច្ចតបរិយោទេបណានឲ្យជំរះចិត្តឲ្យស្អាតបរិសុទ្ធរួចឯងបរិសុទ្ធទាំងអស់ទាំងគ្នាទាំងលោកទាំងអាចារ្យទាំងលោកយាយលោកតាយូយូគិតថាពេលអីសាគ្នាចំណែនគ្នារੋរឿងគ្នាអត់ដឹងបួសប្រកាច់យកអីធ្វើអាចារ្យប្រកាច់យកកាន់ធေါ်កាន់សិលប្រកាច់យកអីបើអត់គ្រប់ប្រតិបត្តិចឹងហើយយើងអ្នកកាន់ពុទ្ធសាសនាមិនបើអាវាតព្រះហាមចឹងឲ្យយើងគិតថាបិឆ្លួគ្នាគិតថាប្រើគ្នានេះហើយសួរថាបានបន់ពីណាមកណាជួនកាលកលែងខ្លះនោះលោកនឹងណែនាំរឿងក៏មានដែរកលែងខ្លះអាចារ្យណែនាំរឿងក៏មានដែរណាហើយកលែងខ្លះនោះពុទ្ធបរិស័ទនឹងណែនាំរឿងក៏មានដែរហើយធ្វើម៉េចទៅតាំងណាសាមគ្គីសាមគ្គាតបោសកលការសាមគ្គីនាំមនុស្សសេចក្តីសុខសេចក្តីចម្រើនអញ្ចឹងបានថាយើងគប្បីពិចារណាគប្បីគិតគប្បីត្រិះរិះគប្បីពិចារណាទាំងអស់គ្នាតែយើងអ្នកកាន់ពុទ្ធសាសនាហើយដល់យើងអត់បានគិតនឹងបានពុទ្ធសាសនាយូរយូរទៅខ្សោយអស់ហោះសានទៅចិត្តទីមួយខ្សោយមិនឥឡូវហ្នឹងតាមវត្តអារាមលែងសូវមានធម៌វិន័យប្រសាងអត់សូវមានឥឡូវហ្នឹងតាមវត្តយូរយូរលែងសូវមានអ្នកបួសហើយសបោតអ្នកសឹកហើយលោកសពថ្ងៃនេះមិនដូចលោកពីមុនទេ
លោកពីមុនបួលឡើងកាលណាខំប្រឹងរៀនសូត្រណាលោកឥឡូវនេះបួលឡើងកាលណាខ្ជិលរៀននេះរៀនតែធម៌តាធម៌សូត្រមុនតែទេតែប៉ុណ្ណឹងអញ្ចឹងហើយបើអត់សូវចេះអ្វីថាល្អអាក្រក់អីទេព្រោះអីធម៌តាធម៌សូត្រមុនដល់តែសូត្រឲ្យតែប្រសោះណាមានធម៌ធម៌វិន័យសម្រាប់គ្រប់ប្រតិបត្តិឯណាហើយដល់អញ្ចឹងទៅចេះតែប្រព្រឹត្តខុសហើយដល់ប្រសងប្រព្រឹត្តខុសបរិស័ទចេះតែឃើញហើយដល់តែឃើញលោកប្រព្រឹត្តខុសតាមនាមនេះអស់សធាហើយពុតបោសាត់ក៏ចឹងអត់ត្រូវនាំគ្នាចូលគិតប្រព្រឹត្តធម៌វិន័យធ្វើទានសាលភាវនីទេឃើញតែព្រឹងតែតោគ្នាឆ្លោះតែគ្នាហ្នឹងតែទៅចឹងទៅវិញអញ្ចឹងបានថាយើងត្រូវគិតគូរទាំងអស់គ្នាសាធជនពុទ្ធបរិស័ទណាទាំងអស់គ្នាយើងអ្នកកាន់ព្រះពុទ្ធសាសនាណាទាំងអស់គ្នាហើយម្យ៉ាងទៀតបនកសលទាំងអស់គ្នាអាត្មាក៏ចេះតែគិតហើយជាពិសេសហ្នឹងខាងអមសណោយើងទៅបណ្ដឹងប្រយ៉ាងម៉េចវត្តកំសណោឲ្យមណ្ឌលកំសណោហ្នឹងបណ្ដឹងប្រយ៉ាងម៉េចវាសោតាស្វែងគុំព្រះពុទ្ធសាមណៈគោដំហ្នឹងវាខុសគ្នាចុះព្រះដូចតែគ្នាសោះហ្នឹងបើមិនដឹងយ៉ាងម៉េចវាចេះតែអញចេះអញចុះហើយចេះតែចេះចេះតែចុះហើយចេះតែឆ្ងល់ហើយបើធ្វើបន់វិញអត់កំដានិមន្តលោកមណ្ឌលកំសណោហ្នឹងអត់ត្រូវទេហើយចូលលោកមណ្ឌលកំសណោមានតាំងខ្លួនឯងអ្នកត្រូវវិញកាលណាមកមកមុនក៏មុនទៅមិនមុនក៏អត់ទៅមានតែសុំមុនទុកឯណាបានយ៉ាងវត្តកំសណោម្នាក់ដាក់ផ្លាកធ្វើបន់ណាត្រូវតានិមន្តមណ្ឌលកំសណោបានបានមើលជិះចូលទៅម្ល៉េះឃើញផ្លាកមណ្ឌលកំសណោណាដាក់ត្រូវតែធ្វើបន់និមន្តមណ្ឌលកំសណោបងបោះសัตว์មានសទីមុនក៏និមន្តទៅមិននិមន្តក៏អត់ទៅហើយអាត្មានេះក៏ចង់ដែរនិមន្តមកបន់ក៏មកនិមន្តមកទេសនាក៏ទេមកបួច5 10ឆ្នាំហើយទៅខ្វល់អីហើយអ្នកនិមន្តក៏និមន្តទៅមិននិមន្តក៏អត់ទៅហើយបើគិតថាអាត្មាទេសនាអង្កោតក៏អត់ទៅអាត្មាមានទៅខ្វល់អីណាមកហ៊ានឡើងចង់ត្រពេកក្បាលដែរហើយយើងគិតថាមិនក៏ឲ្យទៅណែមែនបោកជិលរៀននេះណាហើយយើងមិនគិតមិនពិចារណាហើយយើងចិត្តតែប្រកាន់គ្នានោះចេះនោះចោះទៅមើលឲ្យយើងនឹងមួយអាហ្វហ្គានីស្ថានមួយប៉ាគីស្ថានធ្វើសង្គ្រាមដាក់គ្នាហ្មងហើយយើងនឹងឯសិទ្ធពុទ្ធសាសសាសពុទ្ធមិនបៀតបៀនគ្នាមិនរអរឿងគ្នាហើយយើងគិតតែពីអេចូលឆ្លោះគ្នាហ្នឹងតើជាបញ្ញឬក៏ជាកុសលលំងមកហើយលំងកែកំណត់ឲ្យសាធិជនពុទ្ធបរិស័ទមណ្ឌលកំសណោហ្នឹងមិនការ៉ាអូខេឬក៏មិនកន្លែងធ្វើអាជីវកម្មអីទេកន្លែងសិក្សាបន្តកន្លែងពុទ្ធសាសនាគេមានតែបានឲ្យតែរីកចម្រើនហើយឯងនេះឃើញតែរីកចម្រើនតាំងនាំនេះស្អប់អញ្ចឹងមិនឲ្យយើងចូលចិត្តបន់យើងចូលចិត្តបាបឃើញគេធ្វើល្អឃើញគេធ្វើបន់យើងអត់ពេញចិត្តអាហ្នឹងមិនមែនតែទៅចឹងពុទ្ធសាសនាគឺមានតែឲ្យរីកចម្រើនច្រើនមានតែឲ្យមានអ្នកគ្រប់ប្រតិបត្តិច្រើនហើយដល់យើងឃើញអ្នកច្រើនពេកវាទៅជាតាំងចំណែនឈ្នាមនេះគ្នាទៅវិញវាគ្មានអីទេសាធជនសរុបដោយខ្លីប្រមាថទៅវាខ្លាចបែកទ្រព្យខ្លាចបែកលៀបសការៈទេបាទចេះរឿងគ្នាយ៉ាងនោះនឹងសរុបមកដោយខ្លីប៉ុណ្ណឹងទៅហ្នឹងវាចឹងហើយមណ្ឌលកំសណោទូបីនិយាយថាពុទ្ធបោសាត់ខាងអមសណោមិនយកចង្ហាន់ទៅប្រគេនក៏លោភអត់ចង្ហាន់ឆាំដែរអុយគុំដល់កំសណោនិយាយតាមមើលទៅធ្វើអីក៏ដោយមិនដែរចេះដើររៀងគៀមដែរចេះដើររីប្រមូលគេទេចិត្តច្រើនដើរប្រាប់បន់ទៅចូល
មកធ្វើបន់កម៉ៅមកក៏ហីទៅមិនដែលជាដាក់ដើមទេក៏អមកនាំគ្នាចូលបន់ជាមួយមណ្ឌលកំសណោះតាំងពីបង្កើតមកមិនដែលជាដើរឲ្យលុយគេបានប្រកាសម៉ាសិនមិនដែលបានដើរសុំលុយតាមផ្ទះឲ្យបាន15,000ឯងបងមកពុតបោះសាននៅខាងកំសណោះដែលឃើញមណ្ឌលកំសណោះហ្នឹងដើរឲ្យលុយតាមផ្ទះអត់អត់ទេអត់សោះហើយខំតែប្រឹងរៀនតែធម៌វិន័យយាយតាក៏អញ្ចឹងហើយបើប៉ុណ្្នឹងឯងខាងបង្កើតទៀតអាស្មារតីដឹងធ្វើម៉េចទេណែហើយនៅតែចេះនៅតែចោះអាស្មារតីដឹងធ្វើម៉េចទេព្រោះវាអត់មានអីត្រូវធ្វើអក្រក់អីផងហើយកសាងឲ្យបានតាមសទ្ធាទៀតអ្នកមានសទ្ធាចូលប៉ុណ្ណាក៏ចូលប៉ុណ្្នឹងទៅហើយអ្នកមិនចូលក៏ហើយទៅអត់មានប្រខិតប្រខំអីទេព្រោះអីមិនប្រខិតប្រខំព្រោះវាជាបន់តាមសទ្ធាតាមជ្រះថ្លារបស់យើងទេហើយមណ្ឌលកំសណោះនឹងនិយាយតាណាទៅរៀនក៏ទៅទៅមិនទៅក៏ហើយទៅវាអត់មានអីត្រូវដាក់អាជ្ញាត្រូវតែទៅរៀននេះអត់ណាហើយអត់មានណាតាមសទ្ធាមែនតែអញចង់ទៅធ្វើបន់មណ្ឌលកំសណោះដែរបើខ្លាចគេមកប្រហែលខ្លាចគេមកឲ្យឯងធ្វើវាអត់មានអ្នកណាហាមឃាត់ទេអត់មានអ្នកណាសាធុជនដែលអាត្មានិយាយមិនចឹងអត់មានតែដាក់ផ្លាអត់ត្រូវតែទៅបន់ឬក៏ទៅនិមន្តប្រសាងមកបន់នេះអត់មានទេអត់សោះតបងណាអត់សោះអញ្ចឹងបានថាគ្រប់បីពិចារណាទាំងអស់គ្នាណាដើម្បីឲ្យដឹងថាយើងអ្នកកាន់ពុទ្ធសាសនានឹងយ៉ាងណាយ៉ាងណាណាសាធិជនអាស្មាពេលខ្លះជាខ្ជិលជាតាខុញប៉ះពេលខ្លះទៅឥឡូវនឹងជាអនុឃើញថាចង់ខ្ជិលទេសនាទៀតសពថ្ងៃនេះដល់បរិស័ទបានធေါ်ចេះធေါ်ច្រើនពេលទៅអាស្មាឥឡូវលេងចង់ទេសនាឥឡូវសពថ្ងៃឥឡូវនឹងនៅតែវិសុខមួយទៀតដែរតែមិនទាន់ឈប់ឥឡូវទេសនាកន្លែងផ្សេងផ្សេងឥឡូវលែងចង់ហ្នឹងមិនបានមិនចង់ទីមួយឃើញថាពុទ្ធបរិស័ទហ្នឹងគឺមិនសូវរវីរវល់ពើបន់ប្រសាទនៃខាតពេលហើយមួយទៀតខ្លួនឯងខំរៀនអស់មកកដោឆ្នាំជាង10ឆ្នាំខំប្រឹងរៀនទាំងយប់ទាំងថ្ងៃតំងចេះដឹងយកមកទេសនាសម្ដែងប្រាប់ហើយគេមិនរវល់គេមិនអីទៀតចាំបាច់ទៅទេទៅអីយើងរៀនបានប្រយោជន៍អីត្រង់ហ្នឹងឯងបានប្រសងផ្សេងផ្សេងចេះតែបាត់បង់អស់ទៅសាតិចិត្តមកយើងអញ្ចឹងអាត្មាខាងកំសណោះយើងហ្នឹងជំរាបតាមត្រង់ហើយហឺមុខឯអាត្មាមើលតែកន្លែងទៅទៅទេបានទេកន្លែងមិនទៅទៅអត់ទៅទេអត់ខ្ចីទៅទៅទេមុនតែមិនក៏ដោយហើយកំថាអីអីក៏រឹកម៉េះហ្នឹងហើយរៀងរឹកបន្តិចហើយព្រោះអីព្រោះបើសិនជាគាត់តែទៅជុំកាលទៅគាត់ទៅជុំកាលបន់ខ្លះទេសនាតែកន្លះម៉ោងទេសនា20នាទីនឹងទៅទេវាអីវាអត់មិនដឹងថយទៅទេហើយចាំមិនក៏ដេចគុណមកឲ្យទេឲ្យយូរទៅមានតែណាហាមគាត់ដេចគុណមិនថាមិនចង់ទេយូរឯងប៉ុន្តែអាចារ្យធ្វើឲ្យទេបានយឺតអីមិនចាំហើយចាំបើអាចារ្យមិនមិនមកអាចារ្យរៀបចំកម្មវិធីហើយអាចារ្យមក10ឯងបានឲ្យរៀបចំទេឲ្យបានឲ្យទេហើយជុំការកន្លែងខ្លះអាចារ្យទេសកម្មងដឹកគុណកម្មឲ្យទេច្រើនពេកទេទេតិចបានហើយហើយចាំឲ្យបានហើយទៅបាច់ហើយទៅទេសនាឲ្យមិនឲ្យយើងថាធម្មទានឈ្នះអស់ទានទាំងពួងហើយដល់តែយើងមិនទៅឈ្នះអស់ទានទាំងពួងឯងមិនទៅជារឿងឧបកិច្ចហើយទេសនាដល់5 10នាទី20នាទីឲ្យតែមានតែធម៌ទេសនានឹងស្ដាប់វិញហើយនេះអាស្មាទេមួយម៉ោងហើយយាយតានឹងស្ដាប់បានអីខ្លះបានអីខ្លះឥឡូវនេះបានខ្លះអត់ទេណាមួយម៉ោងហើយបានប៉ុណ្ណឹងហើយចុះតំង
20នាទីកន្លះម៉ោងបានធ្វើឲ្យស្ដាប់បានដែរបានត្រង់ធម៌លោកអាត្មាភាពសម្ដែងធម៌ទេសនាមកប៉ុណ្ណេះចប់ដោយបរិបោអេវ៉ាំងអូសាធុញោមតាមងអេវ៉ាំងហ្នឹងអាចេះអាអេវ៉ាំងចង់ក្រោយទៅញោមតាមងហ្នឹងបានតែប៉ុណ្ណឹងអញ្ចឹងហើយបានថាទៅប៉ុនរត់ខ្លះធ្វើប៉ុនតាំងពីក្មេងតរចនាចាស់មកដឹងថាធ្វើប៉ុនយ៉ាងម៉េចបានឃើញទេទៅស្ដាប់ធម៌ទៅប៉ុនណាក៏ស្ដាប់ធម៌ប៉ុនក៏កុំទៅសួរមិនដឹងធម៌យ៉ាងម៉េចមកពីអីឃើញទេពីមកពីចឹងយើងគួរគិតឡើងវិញទាំងអស់គ្នាហើយអាត្មាមិនមែនស្ដីថាបន្តយទេសាធិជនគ្រាន់តែជួយការរំលឹកគ្នាក្នុងនាមយើងជាពុទ្ធបរិស័ទជាកូនព្រះដូចគ្នាយើងគួរពិចារណាឡើងវិញទាំងអស់គ្នាណាបានជំរាបជូនប៉ុណ្ណឹងនៅក្នុងថ្ងៃនៃកម្មវិធីបុណ្យណាតាសេមហើយនឹងកូនបានរៀបចំសម្រាប់ចៅសម្រាប់កូនដែលបានស្លាប់ទៅនេះហើយបុណ្យនឹងជំរាបជូនណាថាកូនគេបានទៅហើយចៅគេបានទៅហើយអញ្ចឹងឥឡូវពេលនេះយើងអត់មានអីត្រូវគិតទេមានតែបុណ្យកុសលដើម្បីឧទ្ទិសទៅឲ្យអញ្ចឹងបន់អីខ្លះតក្កណាត់នុបទានថ្ងៃនេះទី1បន់ដែលកើតឡើងពីការធ្វើទានចំពោះព្រះសង្ឃដល់លោកយាយលោកតាបន់ដែលកើតឡើងពីនមស្ការថ្វាយអង្គមព្រះថ្វាយអង្គមព្រះសង្ឃបន់ដែលកើតឡើងអំពីវេចង្ហាន់បន់ដែលកើតឡើងអំពីការសំសិលហើយបន់ដែលកើតឡើងអំពីអីអំពីស្ដាប់លោកទេសនានិងដាឆ្លងជាកិច្ចបង្ហាញបន់ប្រមូលបានទាំងអស់ហ្នឹងឲ្យទើទៅឲ្យកូននឹងទៅនឹងឲ្យតាំងចិត្តឲ្យទើទៅទាំងកូនទាំងចៅគ្រប់សន្តានទាំងអស់ហ្នឹងឲ្យទើទៅឲ្យបានទទួលចំណាយប្រាណិសង្ឃបានហ្នឹងព្រោះអីតក្កណានុបទានដែលសម្រាប់ទៅដល់អ្នកស្លាប់ហ្នឹងវាអត់មានអីក្រៅតែពីរឿងរកប្រសង្ឃយេតាគាត់បោះសាក់អ្នកមានសិលហើយថាអង្គទី1សីលទានណាំងតេតេនោះអញ្ចឹងឲ្យបានថាធ្វើបន់គេជ្រើសរើសការអ្នកដែលប្រព្រឹត្តប្រតិបត្តិត្រឹមត្រូវទើបធ្វើបន់ទៅបានដល់អ្នកស្លាប់អង្គទី2ឧទ្ទិសបេតាណាំងឧទ្ទិសបុណ្យកុសលឲ្យទៅដល់អ្នកស្លាប់អង្គទី3ប្រមោទតេឬក៏យើងហៅថាអនុមោទនាអ្នកអ្នកដែលស្លាប់ទៅនឹងបានអនុមោទនាបុណ្យហ្នឹងគឺប្រមែងរួចចាក់ទុកហើយបុណ្យហ្នឹងប៉ុណ្ណឹងទៅបានហើយហើយចាំបើធ្វើបុណ្យហ្នឹងបានឆ្លងបានលោកសោតពហូឆ្លងឬក៏លោកអាចារ្យនាំឆ្លងបានទេបុណ្យហ្នឹងវាបន់នឹងវាមាននៅត្រង់លោកនាំឆ្លងអាចារ្យនាំឆ្លងហើយយើងម្ចាស់បន់នឹងដែរអ្នកឆ្លងអាត្មានេះគាត់មកបំពេញបន់ក្នុងកិច្ចជាបដិគ្គាកៈដែរហើយអាចារ្យគាត់មកដឹកនាំកម្មវិធីបន់ឲ្យយើងដែរប៉ុន្តែអ្នកឆ្លងបន់យើងនេះដែរបន់ការឡើងរសាអីបបចេតនាមុញអ្នកចេតនាអបរាប្រាចេតនាមិនចឹងបន់ការឡើងពីការជ្រះស្វាពីខាងដើមជាស្លាពេលកំពុងធ្វើពេលដែលរៀបធ្វើហើយគឺជាស្លានេះហើយចុះយើងនឹងវាឆ្លងរួចហើយចុះឆ្លងពេលណាឆ្លងពេលដែលវេចង្ហាន់ហើយប្រសង់លោកសោតាហើយយើងជូនមគ្គផលនឹងធွာឆ្លងចំក្រោយនឹងធွာយ៉ាងកិច្ចណាស់បងណាធွာយ៉ាងកិច្ចនឹងធွာឆ្លងហ្នឹងហើយហើយចុះវាឆ្លងរួចហើយចាំបាច់តែមានឲ្យឆ្លងទៀតវាមកតែពីរឿងទម្លាប់រឿងតដ្ឋិបើទម្លាប់ធ្វើត្រូវទៅក៏ធ្វើទៅមិនតាហាមអីទេប៉ុន្តែទម្លាប់ខ្លះធ្វើខុសគួរតលះបង់ចោលទៅសាធជនពុទ្ធបរិស័ទហើយណាទម្លាប់ខ្លះត្រូវយើងធ្វើទៅទម្លាប់ណាខុសយើងធ្វើវាអត់បានប្រយោជន៍អីទេ
លះបង់ចោលទៅកុំធ្វើតាមទម្លាប់ដូចកុំធ្វើតាមទម្លាប់ដូចកូនបាទឆ្លោះណាបាទពាក្យចាស់បរាណថាកុំធ្វើទម្លាប់តាមកូនបាទឆ្លោះលោកគ្រូបាទឆ្លោះនឹងបាទលោកឆ្លោះឲ្យតែឆាន់ឡើងកាលណាដាក់ទឹកគោទៅមិនតែតែមើលបាទនឹងព្រោះវាចាស់ទៅវាពុកឆ្លោះប្រមាណកន្លែងតែតែលើកឡើងងើញមើលតែតែឆាន់ហើយនឹងលើកឡើងលើងើញមើលអស់ថ្ងៃហើយនិយាយទៅព្រះគ្រូសូត្រនោះសឡឹងចាំមើលគ្រូចារតិកាហ្នឹងមើលព្រះអង្គលោកធ្វើមិនអញមើលអញ្ចឹងព្រោះអស់ពីលោកសកលទៅអញចារតិកាធ្វើឲ្យដូចលោកអញ្ចឹងចាណាចាំហើយដល់លោកគ្រូចារតិកាហ្នឹងលោកវ័យច្រើនហ្នឹងក៏សកលទៅអង្គក្រោយមកក៏តែងតាំងគ្រូចារតិកាថ្មីគ្រូចារតិកាថ្មីដល់តែឡើងមកហើយឆាន់ជុំគ្នាអញ្ចឹងឆាន់រួចហើយងើយបាទមើលថ្ងៃណាក៏ងើយមើលថ្ងៃណាក៏ងើយមើលគេក៏សួរបរិស័ទគេសួរអេលោកគ្រូអញ្ចឹងមិនក៏ថ្ងៃណាក៏ចេះតែងើយមើលបាទថ្ងៃណាក៏ងើយមើលបាទអញ្ចឹងហើយលោកគ្រូចារតិកាថ្មីថាអាត្មាងើយមើលតាមទម្លាប់តាមប្រពៃណីគ្រូចារតិកាចាស់ព្រោះឲ្យតែលោកឆាន់រួចហើយគឺងើយបាទលើកបាទឡើងហ្នឹងគឺងើយមើលហើយអញ្ចឹងអាត្មាក៏ឲ្យធ្វើខុសវត្តប្រតិបត្តិគ្រូចារតិកាចាស់ទៅងើយមើលបាទអញ្ចឹងដែរបានបរិស័ទគេរើទូងគេថាអើយព្រះអង្គឲ្យព្រះអង្គគ្រូចារតិកាមុនបាទលោកវិជ្រុះលោកងើយមើលនឹងវិជ្រុះប្រមាណរុនប្រមាណច្រឡោះឲ្យព្រះអង្គបាទឆ្លោះឲ្យអត់អត់ព្រះអង្គចង់ងើយមើលទៅស្អីងើយមើលតាមទម្លាប់ឃើញនេះអាទម្លាប់អញ្ចឹងសាធុជនអញ្ចឹងយើងធ្វើអីបើទម្លាប់ត្រូវធ្វើចុះកុំធ្វើទម្លាប់ខុសអាស្មាតហាមឯរឿងទម្លាប់ហ្នឹងធ្វើប៉ុនប្រពន្ធលោកឲ្យយើងធ្វើតាមទម្លាប់ប្រវេណីរបស់យើងហើយប៉ុន្តែយើងមិនគួរណាទម្លាប់ណាខុសយើងធ្វើទេណាអត់ត្រូវធ្វើទេការឆ្លងតាមពិតទៅដាក់ឆ្លងហើយនាំនេះសូត្រយ៉ាងកេងជូនមគ្គផលគឺឆ្លងរួចហើយហើយចង់ហេតុអីនៅមានលងឆ្លងទៀតនៅមានកន្លែងទៅឆ្លងទៀតអាហ្នឹងរឿងលោកអាចារ្យលោកអ្នកឆ្លងទៅតាមពិតទៅអាត្មាជិះអង្គុយពិចារណាអង្គុយពិចារណាអាចារ្យតែឆ្លងម្ដងម្ដងណាតាមពិតទៅអាចារ្យគាត់ឆ្លងខ្លួនគាត់ណាមិនឆ្លងឲ្យម្ចាស់បនទេណាគាត់ឆ្លងខ្លួនគាត់ព្រោះនិយាយតាមម្ចាស់បនបានធ្វើបនឆ្លងរួចហើយអាចារ្យអត់បានធ្វើបនតែឆ្លងគេគាត់ឆ្លងខ្លួនគាត់ណាចារណាមើលទៅគាត់ឆ្លងខ្លួនគាត់ណាមិនឆ្លងឲ្យពុតបោះស័ព្ទណាព្រោះវាអត់មានឲ្យត្រូវឆ្លងទៀតព្រោះបនតែយើងបានធ្វើហើយហើយមួយទៀតរឿងបនសំជំរាបជូនរឿងទម្លាប់រឿងទម្លាប់អ្នកខ្លះច្រើនយល់ថាធ្វើបនអត់កាច់បាយស្អីអត់បានបនទេនេះព្រោះអត់មានអាសនៈអត់មានកន្លែងបូជាអត់មានគ្រឿងសក្ការៈអាត្មាឆ្លាប់ទៅបនបច្ច័យ4កន្លែងខ្លះមិនអាត្មាទៅទេសនាទៅសួរធ្វើម៉េចខ្លះបានបនបានអីក៏ធ្វើបនធំហើយក៏អត់មានកាច់បាយស្អីប្រមាណឆ្នាំប្រមាណឆ្នាំឯងហើយតដល់ធ្វើបនរួយរាល់អស់ម្ចាស់បនគេមកជួបអូគុណអើយលោកគ្រូអើយបនហ្នឹងគេទៅសារគ្រប់គ្នាគេថាល្អណាស់ធ្វើបានត្រឹមត្រូវល្អថាទាស់តែមួយតែគុណទាស់រឿងអីទៅគេថាបនហ្នឹងទាស់តែមួយតែគុណអាមួយតែគុណហ្នឹងអាអាត្មាថាចុះវាស្អីអាមួយហ្នឹង
អត់កាច់បាយស្អីនឹងហ្មងលោកគ្រូគេថាប៉ុនអត់កាច់បាយស្អីអត់បានប៉ុនពេញអាស្មាថាហើយកាច់បាយស្អីនឹងប៉ុនអីមិនគេមិនដឹងដែរឬគេថាអញ្ចឹងគេថាទាស់តែមួយហ្នឹងតែទាស់តែមួយហ្នឹងអាស្មាណៃគឺអស្ចារហ្មងទាស់តែមួយហ្នឹងគេថាប៉ុនហ្នឹងទាស់តែមួយហ្នឹងទាស់តែអត់កាច់បាយស្អីហ្នឹងហ្មងនេះគេថាអញ្ចឹងហ្មងអាស្មាក៏ថាសួរថាកាច់បាយស្អីអ្នកកាច់បាយស្អីហ្នឹងដឹងថាបាយស្អីហ្នឹងគេកាច់ដើម្បីអីអត់ហីមិនដឹងដែរបើគេថាប៉ុនហ្នឹងអត់កាច់បាយស្អីអត់ស្អីបានប៉ុនពេញទេខ្វះកាច់បាយស្អីមួយហើយអញ្ចឹងមិនទៅសួរអ្នកកាច់បាយស្អីហ្នឹងទៅកាច់បាយស្អីធ្វើអីបានសួរបងអាស្មាក៏និយាយទៅវិញថារឿងកាច់បាយស្អីនេះមិនមែនជារឿងលទ្ធិរបស់ពុទ្ធសាសនាទេបើសិនជាយើងកាន់ព្រហ្មញ្ញសាសនាកាច់ចោះកាច់3ថ្នាក់5ថ្នាក់កាច់ដល់ដបងកាច់ដល់មេឃក៏កាច់ចោះមិនអាខាន់អីទេប៉ុន្តែយើងនេះមិនមែនអ្នកកាន់ព្រហ្មញ្ញសាសនាណាកាន់ពុទ្ធសាសនាពុទ្ធសាសនាមានអីជាគ្រឿងសក្ការៈបូជាមានតែផ្កាមានតែទៀនមានតែធូបអីប៉ុណ្ណឹងអីវត្ថុតំណាងព្រះមានអីមានព្រះពុទ្ធរូបព្រះសទ្ធោបច្ច័យដីសរីរកធាតុតាមពោធិព្រឹកពធ84000ធម្មខណ្ឌមានតែប៉ុណ្ណឹងតាហើយចៅបាយស័យនឹងមកពីណាទៅអញ្ចឹងអីជីដូនជីតាធ្វើមកយូរហើយសួរថាជីដូនជីតានឹងយ៉ាងម៉េចកាលដែលធ្វើតាមតម្លាប់គ្នានឹងពីមុនមកតែពីយើងនឹងមិនឆ្លងកាត់សង្គ្រាមច្រើនពេកហើយដល់អញ្ចឹងទៅវាបាច់ក្បួនច្បាប់ផងវានៅក្បួនច្បាប់ទម្លាប់ហ្នឹងដល់អញ្ចឹងទៅក៏យកមករសាតគ្នាហើយបាយសីស្នាធរជំរាបជូនហើយសាធរជនអាត្មាបានយកមកពិនិត្យវិច័យច្បាស់លាស់ណាស់យកទាំងកម្ពីត្រៃវេទយកទាំងកម្ពីបត្រៃមដាក់យកមកផ្ទូគ្នាអស់ហើយរឿងបាយសីស្នាធរនេះជាលទ្ធិនៃកម្ពីត្រៃវេទនៃព្រហ្មញ្ញសាសនាទេមិនមែនជាលទ្ធិពុទ្ធសាសនាទេហើយសួរថាកាច់បាយស្័យនឹងដើម្បីតំណាងអីហេតំណាងសិវលឹងរបស់ព្រះឥសូរហើយយាយយាយនៅនៅតែកាច់លឹងឥសូរចេះចេះខ្មាស់គេណាតំណាងលឹងណាណាយាយមែនតើតំណាងលឹងឥសូរហ្នឹងតើបងព្រោះលទ្ធិហ្នឹងគេលទ្ធិព្រហ្មញ្ញគេសម្គាល់ថាព្រះព្រំព្រឹកជាអ្នកបកើតផែនដីព្រះឥសូរសម្រាប់បកើតសត្វលោកហើយនឹងព្រះនរាយដែលមានដៃ6ហ្នឹងគឺជាព្រះចម្បាំងអញ្ចឹងហើយនៅក្នុងលទ្ធិព្រហ្មញ្ញសាសនាគេរលឹកនឹកគុណរបស់ព្រះជាម្ចាស់នៃគេហ្នឹងគ្មានអីសម្រាប់គោរពបូជាទេដើម្បីតំណាងការបកើតសត្វលោកគេកាច់បាយសីស្នាធរហ្នឹងដើម្បីជាតំណាងសិវលឹងរបស់ព្រះឥសូរអ្នកបកើតសត្វលោកហើយកាច់បាយស្អីហ្នឹងតាមពុតទៅនឹងសបោរបស់ខ្មែរទេបើពិសពគេត្មងគេមិនកាច់ទេគេសាងលឹងធំធំយកត្មងគេកសាងលឹងត្មងណាហើយខ្មែរយើងនិយាយតាទៅមើលអាផ្លូវទៅភ្នំពេជ្រណិលតាម៉ៅភ្នំយីម៉ៅអាផ្លូវកន្លែងយីម៉ៅទៅមើលទីមុនអត់ឃើញឥឡូវហ្នឹងគេសាងលឹងធំធំដាក់មកតាហែពេជ្រណិលហើយអ្នកដែលជឿទៅដល់ទៅថ្វាយអង្គមលឹងហ្នឹងហើយចេះខ្មាស់ដៃចេះអៀនដៃអាខ្មាស់ចេះឆ្ងល់ដែរអាហ្នឹងហើយអាទម្លាប់ណាហ្នឹងតតថាហ្នឹងក៏ជំរាបជូនប៉ុណ្ណឹង
ហើយកាច់បាយស្អីនោះវាចេះមកតែពីយើងនឹងវាកសាងកន្លែងលឹងច្រើនពេកទៅវាបបាដល់អញ្ចឹងទៅអ្នកដែលគេកាន់លទ្ធិព្រហ្មញ្ញសាសនានឹងគេអាចថាវាខ្លាយហ៎បានន័យថាអ្នកកាន់ប្រពុតប៉ុន្តែខ្លាយចូលព្រហ្មញ្ញហ៎ក៏យកមកកាច់ដាក់ជាមួយនឹងប្រពុតសាសនាដោយសម្គាល់ថាជាគ្រឿងសក្ការៈបូជាប្រពុតទៅវិញនេះអញ្ចឹងហើយបានកំណត់កាច់3ថ្នាក់5ថ្នាក់6ឆ្នាំ7ឆ្នាំ9ឆ្នាំ12ឆ្នាំនឹងកាច់តាមយកមកប្រពុតសាសនាយើងវិញហើយតាមពិតក្នុងលទ្ធិព្រហ្មញ្ញសាសនាទេអើរឿងព្រហ្មញ្ញសាសនាក៏អត់មែននិយាយពីកំណត់ថាត្រូវធ្វើបដិសណាបដិសណាទេបើថាលឹងហ្នឹងគឺលឹងយកតែមកហើយយើងនេះយកមកធ្វើជាឆ្នាំឆ្នាំហើយថាបែកកំណត់ទៅបែកកំណត់ហើយបើសក់យើងនេះមិនដឹងទេអាស្មាមិនដឹងទេបើសក់អំពេញវិញតើបានតែកាច់បាយសីសធរដងទៅហើយត្រៀម5 10រៀល10រៀលទុកទៅអាហ្នឹងកាច់ទៅដឹងឲ្យយកលុយមកវិញហើយយើងនេះអង្គុយកាច់ចំណាយលុយអត់ប្រយោជន៍ចុកខ្នងចុកចកេះសូថាកាច់បាយសីបានប៉ុណ្ណេះ0ពិន្ទុគ្មានបានសំបីបានតិចមានតែខាតត្រូវបានប៉ុនគ្មានទេសំបីតែប៉ុនមួយក៏អត់ដែរតែជំរាបជូនហើយបានអ្នកណាជំទាស់ថាអាត្មាទេខត្រូវឥឡូវមកជួបអាត្មាបើកកាពីឲ្យមើលបងបាញ់តែចែកគ្នាព្រោះយើងមានច្បាប់ណាប្រទេសមានច្បាប់គ្រួសារមានវិន័យផលវិន័យប្រពុតយើងអ្នកកាន់ពុទ្ធសាសនាដូចគ្នាអញ្ចឹងមានវិន័យជាគ្រឿងអាងមានធម៌ជាគ្រឿងអាងហើយបើថាអ្នកឯងនិយាយតាមទម្លាប់អ្នកឯងយល់ខុសបងអ្នកឯងអើនិយាយតែខ្លួនឯងអ្នកយល់ទៅកុំថាប្រះថាអញ្ចឹងព្រោះអាត្មាបើកមើលកាពីចាំអស់ហើយមែនអ្នកដែលមិនបើកទេមុនទេថាហ្នឹងគឺបានប៉និតព្រហ្មញ្ញសាសនាចូលមកប្រទេសខ្មែរយើងក្នុងសម័យណាតើយើងដឹងទេក្នុងសម័យសតវត្សទី1ហើយពុទ្ធសាសនាចូលមកក្នុងសតវត្សទី2ហើយសួរថាតើលទ្ធិទាំងអស់ហ្នឹងចូលមកដោយវិធីណាតើយើងមិនបានដឹងទេលទ្ធិហ្នឹងចូលមកតាមលទ្ធិពួកចំនួនអញ្ញាតាពួកពីនិចយើងសំងាយអាថាពួកអ្នកចំនួននាំចំនួនមកជួញដូរនៅស្រុកខ្មែរមកគេនាំអាលទ្ធិនឹងមកជាមួយពួកគេអ្នកគោរពផងតែយើងទៅដល់កន្លែងណាគោរពបូជាកន្លែងហ្នឹងយើងពុទ្ធសាសនាហើយដល់នាំមកវាដោយអាហ្នឹងមកតាមយើងអ្នកជឿហ្នឹងក៏ចេះតែជឿមួយចំនួនហ្នឹងតែហើយដល់តែពុទ្ធសាសនាចូលមកក្នុងសតវត្សទី2មកតាំងមកនៅសតវត្សទី3ចាប់ដើមចម្រាញ់ចេញទៅវិញម្ដងប៉ុន្តែអាហាថាភ្នត់កំណត់របស់យើងដែរតំណងវាបាក់ហើយវាអត់នៅកែមកទេវានៅតែរសាហ្នឹងនៅតែរសាមកហ្នឹងអញ្ចឹងហើយក៏តាំងធ្វើមកថាទម្លាប់ទម្លាប់ទៅយកមកទម្លាប់ហ្នឹងវាមកពីពាក្យអីវាមកតែពីពាក្យថាធ្លាប់បាយសីនេះក៏តំណាងសេះពលឹងព្រះឥសូរអាដងពលឹងដែលយើងដាក់លើគេបថលលើផ្ទះដែលយើងថាដងពលឹងដងពលឹងហ្នឹងវាមកពីពាក្យថាដងលឹងអ្នកដឹងពាក្យណីផងមកពាក្យថាដងលឹងហ្នឹងឯងយើងក៏ហៅថាដងពលឹងតាមពិតដងលឹងថាដងតំណាងលឹងមិនឃើញគេកាត់ចិត្តទេគេចិត្តក្បាលទេចិត្តក្បាលដងហ្នឹងឯងឃើញទេគេហៅថាដងពលឹងហ្នឹងវាមកពាក្យដើមថាដងលឹងតំណាងលឹងឯសូហ្នឹងឯងយើងហៅថាដងពលឹងណាហើយថ្ងៃមកដាក់ប្រះស្វាយអង្គមមែនហើយស្វាយថាអង្គមលឹងឯសូសោះដែរណាមកថាអត់យល់អាហ្នឹងហើយមកពីអីមកពីយើងអត់បានរៀនអត់បានមើលហើយចេះតែធ្វើតាមទម្លាប់
ដែលអាត្មានិយាយមិញអញ្ចឹងណាអញ្ចឹងអាត្មាបាននិយាយថាតម្លប់ណាត្រូវធ្វើចោះប៉ុន្តែតម្លប់ណាមិនត្រូវគួរលះបង់ទៅកុំឲ្យខាតពេលវេលាខាតទឹកភេខាតប្រយោជន៍ទេនឹងជំរាបជូនប៉ុណ្្នឹងទេមកនេះច្រើនហើយធម៌ទេសនាមកទៅនេះវែងពេកហ្នឹងគេតបែករឿងច្រើនទៅអញ្ចឹងມັນបន្តទៅទៀតទេព្រះធម៌ទេសនាហ្នឹងគឺសូមបញ្ចប់ប៉ុណ្ណេះចុះណាហើយរឿងរ៉ាវច្រើនណាស់ដែលពុទ្ធបរិស័ទត្រូវយល់ដឹងចាំមានឱកាសពេលណាបានទេសនាម្ដងទៀតចាំនិយាយឲ្យច្រើនថែមទៀតចុះព្រោះឥឡូវនេះមកពេលក៏ច្រើនណាស់ហើយរឿងកិច្ចការទាំងអស់ហ្នឹងអាត្មាបានទៅប្រទេសឥណ្ឌាហ្នឹងបានឃើញហើយរឿងទម្លាប់កាច់បាយស្អីរឿងអីហ្នឹងអត់មានទេហើយឃើញក្បួនឯកញ្ញាយានាហ្នឹងគឺដឹងណាស់ដឹងមែនអាត្មាដឹងហើយលោកយាយលោកតាហើយមណ្ឌលកោនសណោនេះមិនមែនអត់ចេះអត់ដឹងទេសួរថាហេតុអីបានមណ្ឌលកោនសណោតបាយស្អីមួយគ្មានហើយចាំមិនលោកមណ្ឌលកោនសណោមិនចេះម្ដោះព្រោះលើករាស្អីឯងគេអញ្ចឹងប្រហែលជាមណ្ឌលកោនសណោហ្នឹងមិនសូវចេះម្ដោះព្រោះលើករាស្អីឯងបាទគាត់បោះសັດមិនសូវមុនសោតមុនឯសោះបាយជាបារមីមណ្ឌលកោមសណោលោកមិនសូវចេះប៉ាកែឬលើកបាយស្អីបើទៅហើយតាមពិតទៅវាមិនមែនអញ្ចឹងទេសាធិជនសប្បុរសពុទ្ធបរិស័ទនឹងរឿងពុទ្ធបរិស័ទយល់ទេយល់យ៉ាងណាយល់យ៉ាងហ្នឹងទៅគ្រាន់តែថាធ្វើមិនតាមសធិរបស់យើងចោះអាត្មាគ្រាន់តែថាសុំតែមួយយ៉ាងតែប៉ុណ្ណេះទេយើងធ្វើអីរឿងតថៈយើងយល់បើសិនជាយើងមិនស្ដាប់គេទេក៏ឲ្យចោះតាមកំណត់យើងចាស់ប៉ុណ្ណាធ្វើម៉េចកុំរោរឿងគេសំដាប់ប៉ុណ្ណឹងសំថាបើយើងធ្វើអីក៏ធ្វើចោលរឿងរបស់យើងប៉ុណ្ណាសំកុំរោរឿងគេកុំបៀតបៀនគេវាជារឿងរបស់យើងសិទ្ធិរបស់យើងឯងហើយមណ្ឌលកោមសណោក៏សិទ្ធិរបស់មណ្ឌលកោមសណោដែរអត់មានប្រខិតប្រខំទេអញ្ចឹងសំតាមយ៉ាងឲ្យកុំរោរឿងគ្នាកុំអ៊ីសាគ្នាអ្នកឯងធ្វើអីក៏ធ្វើចោលរឿងរបស់ណែព្រោះវាជាសិទ្ធិរបស់ណែហើយបើយើងអ្នកកាន់ពុទ្ធសាសនាឬសិទ្ធពុទ្ធសាសនាយ៉ាងម៉េចយ៉ាងម៉េចគឺរឿងអញ្ចឹងណាស់បានជំរាបជូនប៉ុណ្ណឹងសំតែប៉ុណ្ណឹងឯងកុំជ្រួលគ្នាណាបើថាយើងពេញចិត្តរឿងលទ្ធិប្រមាញ់សាសនាក៏រឿងតភៈយល់របស់យើងអត់មានណាហាមខត់ទេហើយអាស្មាអ្នកទេទីថាហាមខត់ចុះគ្រាន់តែថាលើកឡើងបញ្យល់ឲ្យដឹងថាអ្វីជាពុទ្ធសាសនាអ្វីជាប្រមាញ់សាសនាអ្វីជាបុណ្យអ្វីជាបាបប៉ុណ្ណឹងព្រោះអ្នកទេហ្នឹងមានតួនាទីប៉ុណ្ណឹងតែតែបានទេសនាកិត្តវិថាឲ្យគេកិត្តវិរិយគុណឲ្យគេមិនមែនទេអាហ្នឹងបើកាលណាយើងនិយាយចឹងវាមិនខុសពីសត្វរុយទេនិយាយតាដឹងថាសត្វរុយវាចូលចិត្តអីទេធម្មតាសត្វរុយវាចូលចិត្តគ្រឿងឆ្អែឆ្អាបគ្រឿងលិមួតគ្រឿងស្អុយមនុស្សចិត្តបាបមិនចូលចិត្តរឿងសេចក្តីល្អទេតែចាំប៉ុណ្ណឹងមនុស្សចិត្តបាបមិនចូលចិត្តសេចក្តីល្អបបកលណាទេគឺឃើញតែសេចក្តីអាក្រក់របស់គេប៉ុណ្ណោះដោយសត្វរុយយ៉ាងហ្នឹងចាំសត្វរុយចូលចិត្តកំរងចេះឆាបលិមួតជាដើមមនុស្សបាបតែងចូលចិត្តអំពើបាបក៏ដូចគ្នាចឹងដែរມັນឃើញសេចក្តីល្អគឺឃើញតែសេចក្តីអាក្រក់ឃើញតែអំពើបាបពេញចិត្តតែរឿងបាបអាហ្នឹងហើយគេហៅថាប្រៀបដូចជាសត្វរុយអញ្ចឹងយើងកុំធ្វើជាមនុស្សសត្វរុយអីណាយើងធ្វើជាខ្មុំទៅចូលចិត្តក្រេបលំងផ្កាពូនមកជាសំបុកពូនមកជាទឹកជាផ្លិតណាអានឹងបានវាមានប្រយោជន៍ល្អអញ្ចឹងយើងចេះពិចារណាហេតុផលយើងត្រូវចេះពិចារណាផងឲ្យចេះស្ដាប់គេផង
បើថាមុននឹងថាខុសនឹងត្រូវនឹងពិចារណាថាតើខុសនឹងវាប៉ិតឬអត់ត្រូវនឹងវាប៉ិតឬអត់ហេតុនឹងវាត្រូវឬក៏វាខុសនេះត្រង់ហ្នឹងហើយបានព្រះលោកថាធ្វើបន់ឲ្យមានបញ្ញាតែតាមតែធ្វើបន់មានបញ្ញាហ្នឹងហើយបានបន់បើធ្វើបន់អត់ប្រាជ្ញាធ្វើតែតាមទម្លាប់ទេវាអត់បានបន់ទេវាឈ្មោះថាល្អតែមើលវាអត់ដល់ស៊ីអញ្ចឹងតែយើងធ្វើបន់ច្រើនហើយយើងអត់យល់ហ្នឹងត្រង់ហ្នឹងហើយបញ្ចប់ខោហើយបើចេះតទៅទៀតឥឡូវបញ្ចប់ត្រង់បានហើយប៉ុណ្ណឹងចុះបន្តទៅទៀតទេមិនបញ្ចប់ខោទេសនាដោយកុសលចេតនាបន់កុសលថ្ងៃនេះសូមលើកឡើងឧទ្ទិសជាពិសេសដល់កុមារីអើកុមារាអីគេមិញបុនលេងតែបានធ្វើការកិរិយាស្លាប់គម្រប7ថ្ងៃនេះក៏សូមកុសលចេតនាដែលប្រកបនឹងអ្នកម្ដាយនិងជីដូនជីតាបងប្អូនទាំងអស់បានបំពេញបានធ្វើនៅក្នុងវេលាថ្ងៃនេះក៏សូមកុសលធម៌ទាំងអស់នេះសូមឲ្យបានសម្រេចដល់តាមកូនចៅកុមារាបុនលេងប្របានទទួលហើយទោះបីទៅបរិសន្ធិទៅកើតនៅកន្លែងណាទីណាក៏ដោយក៏សូមឲ្យទទួលបានចំណែកផលានិសង្សប៉ុណ្ណឹងហើយបើបានទទួលហើយក៏សូមឲ្យបានរឹងរិតតែចម្រើននៅសេចក្តីសុខគ្រប់ប្រការក្នុងឋានសួគ៌ទេវលោកបើមិនបានដឹងមិនបានលើដោយប្រការណាសូមទេវតាជួយនាំដំណឹងទៅប្រាប់ថាបងប្អូនក្រុមគ្រួសារជាពិសេសតាសីមដែលជាចិត្តាក៏ដូចជាមេត្តាបិតាបងប្អូនដែលនៅរស់បានបំពេញបណ្ឌិតទៅឲ្យហើយក៏សូមមកអនុមោទនានៅកសលផលបនកំបីខានឡើយម្យ៉ាងទៀតបនកសលទាំងអស់នេះក៏សូមមកទិញដល់មេត្តាបិតាជីដូនជីតាសាច់សាលោហិតទាំងអស់ក្នុងសង្សារជាតិក៏សូមឲ្យបានទទួលចំណែកផ្លានិសង្ខបនទាំងអស់នេះកំបីខានឡើយហើយក៏សូមឲ្យបាននៅជាសុខគ្រប់ប្រការហើយក៏សូមបានសម្ដេចនៅសម្បត្តិសួរទាំងឡាយ10ប្រការតាមបំណាច់បនកសលរៀងៗខ្លួនម្យ៉ាងទៀតបនកសលទាំងអស់នេះក៏សូមលើកឡើងអតិថិតាគ្រូបជាយាចាប្រពុទ្ធទេវបុត្រទេវតាទាំងឡាយក្នុងមួយសែនកោតចក្រវាល10000លោកធាតុសូមទេវបុត្រទេវតាទទួលត្រេកអរបនកសលតកណានុប្រទានគម្រប7ថ្ងៃនេះក៏សូមទេវតាទាំងអស់នេះបានទទួលចំណាយផ្លានិសង្ខបនរៀងរៀងខ្លួនមកបានទទួលហើយជួយបាច់បាច់ថែរក្សាក្រុមគ្រួសារតសេមនឹងកូនចៅញាតិផៅសន្តានទាំងអស់សូមឲ្យបានជួបតែសេចក្តីសុខនិងសុភមង្គលហើយម្យ៉ាងទៀតក៏សូមឲ្យបានសម្រេចដល់កូនចៅដែលបានស្លាប់ទៅហើយម្យ៉ាងទៀតក៏សូមថែរក្សាពុទ្ធសាសនាពុទ្ធបរិស័ទបានសម្បកប់តែសេចក្តីសុខកំបីឃ្លាតក្លាយទៅជាបការៈដល់តែឡើយម្យ៉ាងទៀតបុណ្យកុសលទាំងម្បានម៉ានសូមប្រមែប្រមល់ប្រមំផ្ដំជាមហាកុសលចែកជូនដល់ម្ចាស់ដើមបុណ្យព្រមទាំងសាធុជនពុទ្ធបរិស័ទអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យនេះក៏សូមឲ្យបានសម្រេចជាប្រយោជន៍និងសេចក្តីសុខគ្រប់ប្រការនិងសម្រេចពុទ្ធពរទាំងឡាយ4ប្រការសម្បត្តិ3មនុស្សទេវតាហើយនិងសម្បត្តិអស្ចារ្យព្រះនិព្វានចូលកើតមានដល់ម្ចាស់ដើមបន់ក្រុមគ្រួសារព្រមទាំងលោកយាយលោកតាពុទ្ធបរិស័ទទាំងអស់សូមឲ្យបានសម្រេចគ្រប់គ្នាកំបីក្លៀងក្លៀបឡើយអនុមោទនាអនុមោទនាយ៉ាងធម្មទេសនាសមតេសង្កបេនសមតាបធរទេសនាដែលខ្ញុំកណានអាត្មភាពសម្ដែងក្នុងរៀបការនេះសំដំងបញ្ចប់តាមកាលវេលាព្រះឯងអេវ៉ាំងតតមាទុរមវ៉ាន់តោ